ยามังกทายปังโคลนัยนะตามทอเปรียงอัตตาเฮตนาวเนียเท้าเกาเฮเนียเท้าปราวสิยาขลุ่นตีปังบอกขลุ่นจนตีปังบานเตเปรียนะเปรียปรับมอญยังอัตตาเฮอัตนาวเนียเท้าอัตตารีขลุ่นไอเนียเท้าจีตีปังอัตนาวบอกขลุ่นเฮปนอพิศานังไปจังขลุ่นจิตเตจิตตีปังบอกขลุ่นปนอเรียบเปรียนเปลี่ยนประดามยังเกาเฮเนียเท้าปราวสิยาจนนามโมจิตตีปังบานลอยดำนาได้ตรดาได้คลุนไอตรดาได้คลุนไอเรื่องล้อเรื่องกระองเพื่อได้คลุนไอมีนานามาซอยพอลดีโดยขณีดำนาในการก่อสร้างประเทศก็โดยขณีไหนแต่ยังสะอาดก็ยังเบายังเลี้ยงยังจูยังจูยังจูยังมือไทยเบียบ้านไอเตอร์รู้ได้ให้ปังเกมเมนต์ได้ปังอากาศปังขนมนักเมนตีปังเตะบดานักเมนตีสมัยแต่ปังมนุษย์โดยขณีได้เมื่อเคยนี่ก็เปรียบไอปังพองการในแต่ยังตัวปังเกนั่นคือปังใหญ่แต่ถ้าปังตรำตรึงนะมันมันเอาปังคนนี้ได้คือปังสมกาปัญญุลแต่มาความใจเนาะมันเลอะเลอะต้องไอ้ปังเปียกในบ้านปัตย์ปังสมกาปัญญุลสมไปเก็บปรับพลอยปังแต่มายางกดหอยดาวคนไอ้เดี๋ยวยังโจตัวปังแปรนะปวดแทงสนางกระชามีนั่นแต่เราแปรทางประมาณนั่นคือปองปัญญุลเมาหนุ่มกนาเกิดเธอโดยมันได้เอาไว้คอไว้ตรึงปองเอาไอ้หัดพอมาหอยกนาเกิดตามนั่นกนาโยกนาดาตามปังยังไงยมสอดไงยังปังเกกับบ้านได้ปังบอร์เต้เนาะปังไปพบในปังไปพบโนประเทศในประเทศเราได้เกมเมียนไนแต่ยังปังเกมได้ไม่ได้ยังปังเกมมาดองมาก้าวน่ะปังส่งดอมนอสไลไปเกมปังส่งไปเกมสมรัวปังส่งกาปัญญูไปเกมน่ะมันปังบ้านเอายังมันเธอไอ้สาวปังเกมตั้งสองเนี่ยยังตามมันเวรีอ้อนน่ะน่าจะมันเจ้าละกับนัดเท้าเตี้ยยังอากาศกาได้ยงกับปังอามโนเอธมาทรวงอาธมาอันตรายทรวงปังนี่พอเพียบจะได้ก็ทำงานครอบจุ่มเขาทางวิบานจะไก่ผมยมจังดังยมจังดังเดี๋ยวบุตรทัตเตวดาใส่ดำเฉยนึงจ้ะยมตะไก่ดำเฉยนึงโยกบัดลังกับอ่ะเมียนเตวดานะเธอไอ้กาได้ยมตะเตยใส่บอกล้วนนังกาเปียบานของคนเมื่อเตวดาเนี่ยใส่ดำเฉยยึดทาเตวดาเมียนรถเมียนนายจูบยมบานประสันบานมาโยกบัดลังตะกับยมเตวดาช่วยบ้านดิตะเตยใส่บอกล้วนนังกาเปียบานบางอะไรมากาเปียยมเหมือนยังกัดมือยังกัดดามเฉลยนังเจ้าเลยกาเปียดามเฉลยนังบานพ้องเคยสอบไงกัดเป็นเปรย์เดี๋ยวอะไรเมื่อกาเปียไอโยมก้าวกัดมือตีอย่าใส่บอกล้วนนะสี่จุ่มนังเด็กนังเนยนังรบชนะกาเปียบานพองห้ามบานพองอะไรเมื่อช่วยกาเปียมหาชนหรือไม่ไอรู้จักไปออนไลน์อย่างไม่ก้าวในขณะสมัยเปรี้ยยมเป็นสมัยเปรี้ยสมัยมนยุ้ยภาษาปนเลือเรื่องราวกับไตตะเจ็ดบ่อปองวิเวงช่างไงบรรทายเจียกเตะมวยทำไมเลยสลับถึงคุยได้นุ่นจะตะเวงช่างไงยมแต่จวบยมมีเรื่องใจใจอ่อนมาตะโบเรื่องใจยมมีเรื่องเชิญเตี้ยแต่เรื่องใจเชิญนะแบบจอมหายตามือมีนการปีมนต์นั่งฟองทรวงการจีเปรียมมาเนี่ยอยู่เปรียมกับเธอวิธีโบชีใหญ่เนี่ยกอดมีนสอบวงกระเป๋าอีหลังเลยหอยสลิซอกระบัดปอดปงสมาโดยสตรีบองปงกับมาเธอบอดยังนะกอดสลิยังหอยสลิซอคราวจงกระบันตัวในตีบอกกอดคือกอดเพื่อการโบชีใหญ่คือถ้ากอดจีนดาวมวยเธอดักกอดเธอดึงดาวเยอะดอดเทียยังไอ้กอดบ้านเราบอกนาเซ็งๆดึกตึกดอกดึกเปรย์ดึกใส่ดึกเอี้ยงบอลเอ็นกอดบองโจเพลิงไงไอ้โซตาโอมาสติสวาไฮเยียงไอ้โอมาสติโอมาสติมหาเปรียมแม่ยังมั้งโอแม่ยังไปแต่ขยมส้มโบจีมหาสติส้มไอ้สมรัยได้ปัฒนาบองยมพองแต่ยังไงโอมาสติเอี้ยงมั้งนารายน่ะไอ้เกี้ยบอลเราไปหานารายบอกกินกอดเธอแต่ยังกอดโยลของไปดามบองโยลเขาได้จะการมอบครูอาจารย์ปรับมองยังไม่เอิญยังไหนก่อนต่อตามครูอาจารย์คลังไอ้เจียงมุ่ยไปนี่ตัวใบถ้าสลบซ้อมบอลบารมีมอบิมุนก็ได้ปัตย์เลยไปแม่เออการมอบเคยแม่เออยังโดนตามองยังไปเตะตามเกย์ทันทุกวิจังไอ้ย้อมมาเรื่องกูไปนี่ตำเนียนตำล้อมมีกำลังจังวิไอผมไหวมนุษย์เตะตั้งสองมั้งตามคนนี้เราหายพอเลยเพิ่งเงิดชังเราไปกอดเพิ่งจังรอตั้งไงมวยกินเชิงกอดโอ้กินเชิงโลกโดยตัวกินมุนโลกตัวสมุนยังเรียบมันก็มีมนบอกเกย์สำหรับโซนยังไงไอ้เปอร์เอาเชยยังต้องกินเชยก่อนกินเชยก่อนตัวเตี้ยตัวโซนมนไอ้โซนไอ้เอาใส่สุดใส่บอกเกย์หายกี่ก็เอาใส่เอาใส่โก
សាច់គោមកគាត់មកដុំធំឲ្យគាត់យកមកបូជាដល់ពេលគាត់យកអាសាច់គោណាឲ្យគេយកអាសាច់គោហ្នឹងគាត់នឹងយកសាច់គោហ្នឹងទៅបូជាយ៉ាញ់ហើយគាត់យកមកដល់កន្លែងគាត់គាត់ប្រាំងបូជាគាត់ប្រាំងដាក់សាច់គោចូលទៅក្នុងដៅដើម្បីយកចិត្តព្រះសេវៈណាដល់ពេលគាត់ប្រាំងដាក់គាត់គិតថាអីដាក់តែសាច់គោទៅទេអញ្ចឹងសាបវាអត់មានអំបិលហើយព្រះសេវៈស៊ីទៅមិនឆ្ងាញ់វាអត់មានអំបិលគាត់គិតអញ្ចឹងគាត់ក៏ដាក់សាច់គោហ្នឹងដាក់សាច់គោហ្នឹងម្ដុំហើយគាត់ទៅយកអំបិលគាត់ដាក់រកអំបិលគាត់ចូលទៅស្រុកដល់ពេលទៅអាភ្លើងឆាបខ្ញុំព្រោះក្នុងដៅប្រេងដៅយ៉ាញ់របស់គាត់វាមានប្រេងមានខ្លាញ់មកយកទៅវាឆាបទៅវារៀលមកឆេះនឹងអស់ឆេះសាច់គោនឹងបើហើយទៅគាត់មិនទាន់បានដាក់ផងណាឆេះសាច់គោខ្ទេចអស់ទៅវាគាត់ត្រឡប់មកវិញគាត់ថាអីមើលព្រះសេវៈមើលអតិទេពអញថានឹងយកសាច់ហ្នឹងដាក់បូជាមិនទាន់បានបូជាភ្លើងឆេះអស់ឥឡូវមើលសុបិតែចំណៃដែលត្រូវបានដល់មាត់ខ្លួនឯងហ្នឹងការពារមិនបានផងតើសេវៈនេះការពារអញមិនបានទៅសពកើតគំនិតអញ្ចឹងខ្ញុំសពតនឹកឃើញគំនិតនឹងចេញមកហ្មងថាជីអញខំបូជាមកយូរហើយថាបានជាទីពឹងមកអញមិនទាន់បានដាក់ផងឥឡូវភ្លើងឆេះបាត់ទៅហើយការពារតដុំសាច់ដែលត្រូវចិត្តដល់មាត់ហ្នឹងការពារមិនបានផងឲ្យចូលមកការពារអញមិនតើតស្វាងចេះប្រោះខ្ញុំឧបនិស្ស័យដែលខ្ញុំសមមកសកើតគំនិតហ្នឹងស្វាងចេះប្រោះថាអូអត់កើតការទេការពារអញបានផងឲ្យទៅការពារសាច់ចំណៃដែលត្រូវដល់មាត់ហ្នឹងណាគេយកបងអោនមកការពារបានផងហើយមកការពារអាត្មាអញមិនកើតតែតែភ្លឺស្វាងប្រោះពេលហ្នឹងកបតចោលអស់លែងនិមលលែងធ្វើជាសាវកដូចគ្នាខ្ញុំសពកាយនេះអុចធូកអុចទៀនហ្នឹងពឹងទេវតាដើរទៅលេងខាងក្រៅភ្លើងឆេះទៀអខ្ញុំមិនបន្ទោសទេវតាខ្លះទេថាយីការពារតាផ្ទះការពារតាជើងហឹងនឹងខ្លួនឯងនឹងការពារមិនបានផងឆេះទាំងផ្ទះអញទៀតហើយមកការពារអញមិនខ្ញុំមិនគិតខ្លះទេអីដែលអាត្មាបានលើកចឹងអាត្មាមិនដែលពឹងពួកអ្នកអស់ហ្នឹងទេព្រោះជួយអាត្មាមិនបានទេមានរឿងមានរ៉ាវម្ដងម្ដងឃើញតែលោកដូចគ្នាតែពួកអ្នកមានជីវិតមានវិញ្ញាណតែជួយគ្នាបានលោកមកធ្វើនេះមកធ្វើនោះមកហុចនេះហុចនោះសួរនាំអីនោះមានដែរឃើញទេវតាណាអត់ក្បាលមកអត់ទេអីទៅពឹងអីពួកអស់ហ្នឹងដោយថ្ងៃមុនគេចុះកសែតគេផ្សាយផុសតាម Facebook ហ្នឹងនៅវត្តណាទេអុចភ្លើងទៀនប្រសាឆេះសាឡាអហ្នឹងហើយសំមុខប្រាប់ហើយថាទៀនប្រសាហ្នឹងប្រើទៅអីសម័យនេះប្រើ9ម៉ែត្រទៅហើយទៅអុចទៀនទៅអីដាច់ប្រសាដាច់អីណាឆោតល្ងងម៉េះប្រសាហ្នឹងវាមិនតាក់ទងរឿងទៀនធុកអីណាវាអត់ទេអុចទៅឆេះសាឡាអលេងល្ងងចុងនេះជាជំនឿបើមិនជឿកំអស់ទាញគេឲ្យឈួតតាមយើងរឿងអ្នកជឿចេះតែជឿទៅអ្នកជឿប្រែថាអ្នកល្ងងខ្ញុំជឿជឿជឿប្រែថាល្ងងជឿជឿប្រែថាងឹតជឿជឿប្រែថាមើលមិនឃើញរាវសិនមកពីមើលមិនឃើញបានជឿហ្នឹងបើមើលឃើញមិនហៅទៅជឿអូថខ្ញុំមិនដែលធ្លាប់ទៅលេងសមុទ្រទេគេប្រាប់ថាសមុទ្រនឹងចេះទឹកនឹងវាធំស្នេហ៍នឹងវាល្អទឹកពណ៌ខៀវត្រីវាធំធំអត់មានសម្រាមខ្យល់បក់ល្ហើយយើងវាមិនទាន់ដឹងណាទៅជឿសិនទៅពីថាជឿបើនេះវាអត់ទាន់ច្បាស់អាខ្ញុំទទួលព្រមថាវាអញ្ចឹងមែនប៉ុន្តែអត់ទាន់ច្បាស់ហ្នឹងចឹងគេថាជឿអញ្ចឹងជឿនឹងប្រែថាវាមិនច្បាស់លាស់ប្រែថាវែងប្រែថានៅសពេចសពលប្រែថាមិនទាន់ដាច់ស្រេចជឿនោះដល់ពេលថ្ងៃណាមួយយើងទៅខ្លួនឯងម្ដងទៅងុយខ្លួនឯងទឹកចូលច្រមុះហងចូលមាត់ផងពេលនោះមិនហៅជឿទេខ្ញុំជាក់ស្ដែងហើយបើជាក់ស្ដែងមិនហៅថាជឿលែងប្រើពាក្យថាជឿហើយក្នុងពុទ្ធសាសនាមិនមែនបង្រៀនឲ្យជឿទេមេរៀនបបសំពុទ្ធមិនមែនបង្រៀនឲ្យជឿទេក្នុងពេលនេះអាត្មាក៏និយាយខ្ញុំបានឃើញពីជាក់ស្ដែងណាថាជួយអីអត់បានទេមនុស្សដូចគ្នាចាប់បានមើលឃើញនៅតែជួយគ្នាមិនចង់បានផងអ្នកក្បែរខាងនេះមានរឿងរ៉ាវម្ដងម្ដងរត់ចោលជួយបានផងហើយតរំតពួកអតិសមានកាយនោះណាពួកអមនុស្សឯងនោះពឹងបានផងទៅជួយស្អីវិបានធ្វើឲ្យតែភ្ញាក់ផ្អើលធ្វើតែឲ្យវាចម្លែកចិត្តនោះឃើញអាភូតហេតុអីបន្តិចបន្តួចទៅញេះញយោទៅបាក់ទឹកបាក់ដីទៅអត់គិតប្រចារណាឥឡូវឧទោសថាទេវតាវាចុះមកណាសុកសុកទេវតាចុះមកកដាលក្រុងឥឡូវបន្តវាចុះមកជួយអីទៀតចុះមកគឺចុះមកហ្នឹងហើយវិបានតែឃើញអស់ចាចម្លែកចិត្តចឹងណាអូទេវតាមានមែននៃណានៃគេចុះមកហើយជាក់ស្ដែងខ្ញុំដឹងហើយថាវាជាក់ស្ដែងវាមកហើយឃើញហើយប៉ុន្តែបន្តពីនោះបានអត់អីទៀតយកប្រចាណារកប្រយោជន៍មើលដូចឃើញបានអីផងខ្ញុំមិនតាក់តងអីទេវតាផង
រស៊ីលក់ដូរនេះមិនតែតកតងទេវតាទេចំណេញឬខាតលើតំណែងរបស់ខ្ញុំនេះទេដូចមិនដែលឃើញទេវតាណាឲ្យចំណេញឲ្យខាតផងអត់តកតងទេចុះអីចុះទៅអាហ្នឹងនិយាយពីរឿងនិយាយពីរឿងចុះមកមែនផងណាប៉ិនមានតនណាឃើញចុះមកនៅនៅទេអត់កាត់ការទេខ្ញុំយ៉ាងបានថារឿងទេវតារឿងអីហ្នឹងកុំទៅពឹងពាក់បើមិនឃើញទេតាមពិតទៅវាមានជីវិតមានចិត្តវិញ្ញាណហ្នឹងអាចជួយបានមែនអាចមើលឃើញអាចមានមែនមិននិយាយជួយយ៉ាងនិយាយថាវាមានសត្វមានជាសត្វជាអីហ្នឹងមានព្រលឹងមានវិញ្ញាណយ៉ាងមែនមិនមែនអត់ទេប៉ុន្តែវាជួយអីវាបានខ្ញុំយល់ទេភាពយកស្ដែងខ្ញុំដែរឃើញណាពឹងទេវតាជួយបាននេះមិនណាគេគេថាឲ្យលោកអីឡប់យ៉ាងហីនិយាយស្ដាប់ឲ្យថាទៀតខ្ញុំអាចតែពឹងទេវតាបានទេឈួតឲ្យជានឹងទៅពឹងទេវតានោះនេះឈ្មោះស្អីនេះមីសាណូស្អីឡាវនេះពឹងទេវតាបានទេក្បាលមានកុំគិតផងខ្ញុំឯងទាំងម៉ែខ្ញុំឯងឪខ្ញុំឯងឲ្យពឹងទេវតាបានអត់ដូនតាខ្ញុំឯងឲ្យពឹងទេវតាបានទេដែលជួយបានអត់យីក្បាលកាចាស់ឲ្យគ្មានដឹងអីសោះចឹងមានខោដែរមិនចាណាផងស៊ីបាយស៊ីទឹកដែរតើអីជីវជាតិទាំងប្រមាណវាទៅណាអស់ហើយយ៉ាប់អញ្ចឹងបានវាលាហាមតឡូវនោះណាបែបពួកគ្រូម៉ទេដឹងឥឡូវមើលភាពជាក់ស្ដែងមើលពឹងអីបានមកសប្ដាហ៍ថ្ងៃនេះបើមិនពឹងខ្លួនឯងពឹងអីអីក៏ល្ងងខាប់ខួរយ៉ាងនោះគាត់ថាមេរៀនរបស់ព្រះបង្រៀនឲ្យពឹងអញ្ចឹងហ៎ពតធាងសណ្ណកឆាមិមានន័យថាម៉េចនឹងដឹងអត់នោះសោតសោរដល់ថ្ងៃនោះដែលចូលវត្តចូលវាទៅសោតធន់នោះឬសោតទៅទាំងបាភ្លឺទេពតពឹងព្រះគឺពឹងម៉េចពឹងសុំការបញ្យលពីព្រះឲ្យដើរទៅខ្លួនឯងនោះណាបដិបត្តិខ្លួនឯងល្អក្រក់ជារបស់ខ្លួននោះមានឲ្យពឹងព្រះណាព្រះមានឲ្យតោងណាអត់ទេព្រះនោះគេហៅថាទេវានុទេពណាមានជាទេវតាធំជាងទេវតាទៀតជាមារធំជាងមារជាព្រំធំជាងព្រំផងព្រះប៉ុន្តែព្រះមិនឲ្យពឹងផងអញត្រឹមតែប្រាប់ទេអញត្រឹមតែប្រាប់ទេព្រះពលថាអញ្ចឹងក្រៅពីនោះអ្នកឯងយកមេរៀនរបស់អញទៅពិចារណាទៅបដិបត្តិតាមសាកមើលទៅបានសុខរឿងបានសុខដឹងណាពិសោធន៍ខ្លួនឯងទៅលក្ខណៈរបស់ពុទ្ធបរិស័ទក្នុងពុទ្ធសាសនាយើងគឺអញ្ចឹងមានឲ្យទៅពឹងទេវតាណាអត់ទេយើងអាចប្រស្រ័យយើងអាចរាក់ទាក់អីធម្មតាពីសម័យមុនមនុស្សទាំងឡាយនឹងនិយាយរោគទេវតាពលធម៌ពលអីសួរបញ្ហាគ្នាប៉ិនគេផ្ញើជីវិតលើការប្រតិបត្តិរបស់គេគេមិនដែរពឹងទេវតាអីទេអត្តហេតណោនេថោនព្រះបង្រៀនអញ្ចឹងសេចក្តីពិតវាអញ្ចឹងភាពចាក់ស្ដែងគឺវាអញ្ចឹងបដិសេធបានទេអាត្មាកំពុងនិយាយញោមឯងយល់ពីរឿងនោះមិនក៏ភ្លើមដែរចេញមកមើលទៅឈ្មោះហ្នឹងអសខ្មែរចំខ្មែរថៃចំថៃអញ្ចឹងមិនក៏អាឡប់គ្រឿងអញ្ចឹងឬក៏ថាមកពីគណៈបកផ្សេងគ្នាបានចេញមកឡប់សតិអញ្ចឹងມັນបច្ចាណាផងមើលគេនិយាយខុសគេនិយាយត្រូវហ្មិចបើយើងជាមនុស្សក្រន់យើងឲ្យហេតុផលមកខុសហ្មិចត្រូវហ្មិចគេថាអ្នកចេះដឹងណាអេវាមិនត្រូវទេចំណុចនេះអញ្ចេះចំណុចនេះបានវាត្រូវនេះអ្នកចេះដឹងគេនិយាយចេញមកអញ្ចឹងគេមានហេតុមានផលឯងចេញមកលបសតិអញ្ចឹងបើយើងភ្លើទេកុំនាំគេទៅរកភ្លើគាត់ថាលោកសងពឹងទេវតាហ្មងបើព្រះមានពឹងរៀនមកឲ្យពឹងព្រះប៉ុណ្ណឹងអ្នកបោះព្រះបង្រៀនមកឲ្យពឹងអញណាប្រឹងពឹងបធាត់អ្នកណាឃើញធោះឃើញតថាគតមានន័យថាម៉េចអ្វីដែលតថាគតសំដែងទៅទាំងម៉ានទៅពិចារណាទៅឲ្យយល់ទៅដោយចន្តាមយៈបញ្ញារបស់ខ្លួនទៅបើអ្នកឯងមានពេលវេលាទេវ័យនៅឡទេកុំប្រមាថចូលបដិបត្តិផងទៅបើវ័យកដាលមិនទាន់មកបដិបត្តិទេវ័យចុងក្រោយបដិបត្តិសាក់មើលទៅដកពិសោធន៍មកពេលទៅនឹងរកទីពឹងឃើញហើយព្រះឯងពឹងយ៉ាងតើតិចថាព្រះបង្រៀនឲ្យលោកពឹងទេវតាចុះនោះទេវតាមិនមែនពុទ្ធសាសនាទេណាពុទ្ធសាសនាប្រែតែគោរពទេវតាឯងតិចលប់សតិខ្លួនឯងនេះបើយើងភ្លើតែស្ដាប់គេផងកុំល្ងងដេកតែផ្ទះមិនយល់ការអញ្ចឹងតនេស្ដាប់តាមដានគេផងមើលអាណាខុសអាណាត្រូវឲ្យហេតុឲ្យផលផងកុំមួយថ្ងៃនឹងកាន់តែធុកអុចបោជាតែជើងទៀនថាខ្លួនឯងពុទ្ធសាសនានោះមិនមែននោះភ្លើសតិនោះឲ្យធុកបនទេវតាសឹកភ្លើតាប្រពន្ធដែរបង្រៀនយ៉ងទេនោះកុំមកចោតណាតិចថាព្រះបង្រៀនឲ្យបនទេវតាចុះបើមិនជឿក៏ប្រមាថគេថាប្រមាថស្អីគេនិយាយឲ្យយល់នេះឯងជឿទៅភ្លើតែឯងទៅអ្នកជឿប្រែទៅភ្លើដល់ជឿនោះ
chưa chưa mà vì toàn chưa bán mà chưa nó prai thà phlơ chưa nó prai thà là ngông chưa nó prai thà là ngất chưa nó prai thà vên vọn chưa nó prai thà vì mình sẽ lạc sẽ lông vì mình đạch sạch chưa chưa nó prai thà vì mình toàn đang cho lấy chứ có đại chất dân từ anh vì mình toàn đang cho lấy thì anh tam dân á chuồn ca của thuyện tao đây chuồn ca của lang trang đây chuồn ca của châu bò la chuồn ca của châu tao ai đây chuồn ca tao của lang được cốt đây tao lọp tao lăn tao đạp tao đồ tao làm ăn đò tàu nó cái nó khá là chưa ở thuốc là ở tiền là dù mà dây bò nẹt ta là cái ao rom cái ao chôl kro rom bạc cạch bạc cân chào cái ao chào support là đây dân chị đam không lập sạt bồ chia dân là tư vò co là tư từ crab từ lô này kia do thuốc quay các ba là tư sẽ đọc từng một đạc là tư từ si cạ sala pita ta là tư nên cái việc đạp từ đồ đây chỉ vẫn cái bọc vụ vây bên đằng anh là đang phụ lại chưa và phần mềm bằng riêng đó chưa đây có bằng hai vị phó lại đào tới luôn ai tới chăm cho ba chăm đào tới ba đào tới chỉ sợ bọn nè trong đào tới lột châu tới đào tới trong thật chạy trong hụt chặt tới nên bọn ao chỉ mới chăng bọn mình ao chưa tới cũng phơi bên chị bay chị chăng chỉ bị chia được tới nào hỏi mà đây đây nhổm nè chăng cho ai sẽ đáp chăng tham ăn sợ đạm mót này nè chăng tham ăn mình từ bô lấy sọc tóc bao tham ăn mình chọn đây con đồng tiền cổng tơ bà đạ về bà bọn anh về chơi mồi nè chẳng chẳng to tha ơi kha này lô bị chia khai kha các ba luôn rồi dập dập cho nó bởi dương đang tham về mình tơ thế nhưng chập đam ơi hay phò mà giang mất bàn dương tơ tha tơ tại chưa tơ tại păng tê và đa nó bột là thana nó miên đây tham mất rồi bữa nay nó păng ở mất giờ chỉ hai đi phò mất chơi mò được về mình lại thâu ơi sao chứ người ta ơi tục ơi tiền thì ơi thục ơi tiền là mất và phơi chứ bạn nào đại bằng riêng ở thu ở tiên ở miền tây chơi pin nào không à lấy từ lơ bộ đại ca mà lấy nào đại bạn bằng riêng ở thu rồi khơi nha hay dùng một dây tiếc đấy chúng ấy nè bà dương người bà con bà chia mấy nó trăm trăm mấy rồi khơi ngày sau cũng kết nhá ngày tiếc cái mà lại tiếc này rồi mà bộ đại ca trong này khơi mà clear mà thả cả thang đây đại ca đây bộ đại ca trong này đại bạn bằng riêng ở thu hỏi ở tiên ở bòn tê và đà nhặt từ đâu khơi nữa Facebook nữa, cho nam chúng tục ngày cày cho một tiền, rồi mà rồi lại bẻ mà bẻ bằng riêng trong nè. Bạn miền hai phó lên nơi nghiêm, bạn là ngôn ngữ nơi nghiêm ấy, bẻ hàng tài tha phong, anh rồi cười sao? À bây giờ là chập đam cha nam đâu tiền là kinh dây khoan dây trâu, còn chơi là trôn mòn nó khơi đá dây trâu giờ cọp chặt anh trâu ta trâu tam anh lục anh dân anh trâu, sọp cho mồi anh ăn miếng đi, mà mình chọp trường anh mua nhóm anh đi, tàn dây mòn lọp tệ dân. Anh nói về trời trời bận nông khai là như thế có phơ bị miền cả ba miền ấy cái đây mình cất phong tới sau cả ly và pan nó có mua bị giờ đặt dưới nguyên trắng thì đòn nát đòn đây hay ai nơi tới ai thuộc ai tiền làm lên sao giống sao mày phải ăn cái ai thuộc ai tiền cái ai chơi đại sản đạp cái đấy sao mày muốn cái sao này thua về giúp ngất về cái ai tiền làm bình phơ vì ở miền pol mai vô lon cái prà bật tiền prà cốm đây sao mày muốn nữa vì miền này bị nâng về là đại sản này thua về giống bộ bè thằng này thoa giúp phong thay phong miền bồn chiếm nó bè thằng này đang bè bật láng từ bàn ba thằng này thoa tam bàn ba thằng này xíu thằng này thoa pro bò đi sát đại mồi châu sạp thoa được bè cái ba bật lốp nó thằng này thoa pro bị khâu sam này cái đà giúp nó thằng này thoa pro phải ăn tê và đa bộ này miền sạ thông giúp chưa được hiện về giúp bong cào bị cha rana mờ ở bạn đi sai sát từ đầu thằng này thoa tiệt từ bè thằng này thoa bè giúp này miền cào bị tiệt những cái prau chừng côn kêu cái prau tiền prau chẳng đây chuẩn ca cái dấu khâm chăn cái đạn kêu mình đi đang bay bắt khâm soi được dựng bánh được ọp chứ nghe dựng bánh được ọp cả đà vô những đang bay bay thùng khâm đang bắn ta cái miền tây thùng cái này dọ bòn cái nát miền tây mình còn là ngon cái giang nóng mình bạc này mười phong đạp kê khá tới nè cả máu cả ba cả cha mình có thật chơi nè ọt tỷ mình tự xịt bài hay về chơi sao ta chơi đi về than đã cha tới bên nhà vì mình chăm ráng đôi tơ cô cố thông ra tầng ngày vì mình chăm ra này vì thông ra sạch ta đó ngày thì cặp sạch ta vì phần này bán mình ở từ dương chặt cả môn kê sao ta chết nè dương bạc này bạc thì chị sẽ đạp cái phong còn được ngon ngọt trong bịch nè anh chồng trong tòa thao giống như miền đây trời bạc đạn đi bộ nó bị dập về ở miền hai phòng ọt miền nói ao hạt phò thật khó mệt trời mệt vì mình trời tê dừng trời tê ao thu pro hạt ấy
យើងត្រូវតែជឿទេវតាព្រោះហេតុអីបានអីបានអីយើងឲ្យហេតុផលមកគួរដល់ការពិចារណាដែរហេតុដែលបានត្រឹងពើត្រូវពឹងទេវតាអញ្ចឹងហេតុដែលយើងត្រូវតែអុជធូបនេះចេញមកគ្មានស្គាល់គ្មានដឹងខុសដឹងត្រូវទេអាកាត់គេនឹងយើងមកសុទ្ធតែលបសុទ្ធតែឈួតធ្វើមួយដូចឯងនឹងវាក្រន់ណាស់អញ្ចឹងញោមឯងរោគធម្មកថាខោយមកប៉ាអាត្មាហ្នឹងកុំសង្ឃឹមថាបានកុំបានសង្ឃឹមថាបានផ្អែមល្ហែមអីទៅជាមួយហ្នឹងតែចេញមកលបសតិអញ្ចឹងវាត្រូវអញ្ចឹងហើយអាហ្នឹងគេថាធွာទាំងឡាយមិនដែរប្រាក់ចាក់ហេតុណាយើងវាលបវិញវាតបបានពាក្យសម្ដីណាដាក់ទៅឲ្យភ្លឺលបហ្នឹងបើនិយាយស្រួលសួរទៅស្ដាប់មិនបានទេអ្នកចង់មិនទៅអើពើជាមួយទេខ្ញុំមិនទៅតមអីទេមានទៅបាបនៅរកប្រែតណាជាមួយអ្នកអញ្ចឹងខ្ញុំឯងដែរពឹងទេវតាបានអីទេវតាណែនឲ្យពឹងដោយអាត្មាលើករឿងរ៉ាវអញ្ចឹងមានរឿងមានរ៉ាវក្នុងសាសនាប៉ណ្ណាប៉ណ្ណីប៉ណ្ណដែរជាស្ដេចទេវតាព្រះរហន500អង្គទៅពឹងប៉ណ្ណជួយបានផងរឿងរបស់មនុស្សជារឿងរបស់មនុស្សតើខ្ញុំកណាជួយមិនបានឯងទៅពឹងស្អីនោះអាត្មាវាឃើញទោះត្រង់ថាយើងពឹងរឿងក្រៅខ្លួនបានវាទន់ជ្រាយយល់ទេខ្ជិលក៏ខ្ជិលទន់ជ្រាយក៏ទន់ជ្រាយល្ងងក៏ល្ងងក្បាលក៏មិនកឹតមនុស្សតែពឹងគ្រឿងខាងក្រៅក៏ទន់ជ្រាយហើយខ្មែរយើងវាទន់ជ្រាយត្រង់ហ្នឹងបានយើងវាវិនិច្ឆ័យនោះទន់ជ្រាយតាំងពីសម័យអង្គរពឹងដុំថ្មនោះតិចទៀតអារិយអ្នកតាជួយតិចទៀតហ្នឹងបារមីជួយមានរឿងមានរ៉ាវមិនលោះស្រ័យខ្លួនឯងទេអាងទៅវិច្ចវិច្ចរត់ឲ្យគេជួយមកតរឡើងធ្លាក់ដល់លំដាប់ពឹងបរទេសទៀតស្អីក៏ផ្ទេបរទេសស្អីក៏បរទេសចុះខ្លួនឯងមិនក៏មិនពឹងខ្លះទៅបរទេសឯណាគេលវលគេមានគ្រួសារមានប្រពន្ធកូនគេគិតប្រទេសគេនោះគេបែកម៉ាំនោះឯណាគេមកជួយឯងគេក៏ល្ងងទៅយ៉ាងនោះអត់ភ្ញាក់កណាដូចសោះចុះហើយគិតយ៉ាងយ៉ាងជីម៉ែជីអើគេផងកូនចៅចំនួនក្រោយវាល្ងងប៉ាណាទៅបើម៉ែឲ្យអញវាយ៉ាងដែរម៉ែឲ្យអញទៅផ្ទះអុចធុកទៅផ្ទះជើងទៀនទៅផ្ទះបាយសីនេះហើយកូននោះវាឆ្លាតមិនទៅបើម៉ែឲ្យយ៉ាងយ៉ាប់យ៉ាប់ចឹងណាគេមិនមកឲ្យធ្វើប៉ុនឯណាចុះមិនទៅធ្វើប៉ុនគេមិនឲ្យមិនធ្វើប៉ុនឯណាមិនបានបង្រៀនមិនឲ្យធ្វើប៉ុនឯណាគេឲ្យធ្វើប៉ុនតែពេលគេឲ្យត្រូវហេតុផលមុននឹងធ្វើនោះឲ្យយល់ផងដូចថ្វាយទៀនអញ្ចឹងមិនគេហៅថាប៉ុនបើដាក់ទៅប្រាថ្នាទេវតាគេហៅតណ្ហានោះដាក់បាយមួយចានទៅសុំកើតប្រអិនប្រព្រំវាទទួលតណ្ហាតណ្ហាវាមិនមែនប៉ុនយល់អត់អានោះគេហៅថាដោះដោទេគេហៅថាទិញឬដោះដោដែលហៅថាទៀននោះគឺអ្នកចង់ជួយគេឃើញគេឲ្យអាណិតអាសូគេនោះទ្រាំនៅបានវាញាប់ញ័រផ្លូវចិត្តអ្នកណាដល់នៅក្តីទុកខ្លួនឯងវាញាប់ញ័រចង់ឲ្យទៀនទៅក្នុងចង់សង្គ្រោះនៅក្នុងនោះគេហៅថាទៀនហើយត្រូវមើលបុគ្គលទៀតមុននឹងឲ្យនឹងតើបុគ្គលនឹងជាបុគ្គលដូចម្ដេចតាំងជាអ្នកតាំងនៅក្នុងគុណធម៌ទេជាបុគ្គលសង្គ្រោះទេឬជាអ្នកបោកប្រាស់ទេបើអញចេះតែឲ្យទៅពួកនោះវាមានកម្លាំងអញ្ចឹងតើមើលទៅឃើញថាអ្នកនេះជាមនុស្សល្អទេសមគួរនឹងជួយបានត្រូវបានជួយបានវាចម្រើននេះគេឲ្យហេតុផលអញ្ចឹងតើមានអ្នកណាមិនឲ្យធ្វើបុណ្យយីយ៉ាប់យ៉ាប់យ៉ាងហ្នឹងគ្មានដែរចេះតាមដានអីស្ដាប់គេនឹងនិយាយពីមុនពីមុនមិនឥឡូវនឹងមកមិនបានទីត្រូវនិយាយអញ្ចឹងអត់ចេញមកហ្នឹងគឺថាឆ្លាតចូលយ៉ាងហ្មងចេះអាកាត់ខុសត្រូវភ្លាមអញ្ចឹងទៅអត់ពិចារណាអីញ៉ាប់យ៉ាប់យ៉ាងនោះមើលតែឈ្មោះ Facebook ដូរចេញឈ្មោះនោះអសក៏រញ៉ៃញ៉ៃមែនបបាក់អានអសនោះចង់ទៅរកពាក្យផ្អែមល្ហែមមែនទៅរកធម្មកថាទៅទៅណាទៅទៅមកមែនឆាន់បាយខ្ញុំឯងណាមានអីត្រូវផ្អែមជាមួយនិយាយអត់មានហេតុផលនឹងសំគួរបានពាក្យប្រុសទេស្គាល់ពាក្យវាចាដែរពាក្យវាចានឹងសំដីឲ្យប្រយោជន៍ហ្នឹងមិនសំដីប្រុសទេណាមិនញោមណញោមណទៅរកទៅអាត្មាចេះពោលទេពោលមិនរួចតែមកជាតិនឹងតែនិយាយភាសាហ្នឹងនិយាយមិនកើតខ្មាស់ឆ្កែពាក្យវាចានឹងគឺសំដីឲ្យប្រយោជន៍ប្រាប់ពីខុសពីត្រូវមិនក៏មិនពិចារណាផងកៃឡូសប់ថ្ងៃហ្នឹងវាដើរធ្លាក់អន្តៅអីទៅពឹងរឿងក្រៅខ្លួនវាទន់ជ្រៃប៉ុណ្ណាទៅមើលបរទេសមើលគេដែរពឹងរឿងក្រៅខ្លួនណាអត់ទេហើយព្រះបង្រៀនមិនឲ្យពឹងខ្លួនក្រៅខ្លួនទៀតមានមេរៀនព្រះត្រង់ណាដែរព្រះហងឲ្យពឹងរឿងក្រៅខ្លួនបើព្រះអង្គសម្ដែងអត្តហេតនោនេថោដែរលើទេខ្លួនពឹងខ្លួនឯងកោហេនេថោបារោសិយាជនដតីពឹងបានទេព្រះនិយាយពាក្យហ្នឹងឲ្យយើងពិចារណាមើលយល់អត់ពេលហ្នឹងព្រះថាខ្លួនទីពឹងខ្លួនឲ្យអាត្មានិយមហ្នឹងមានពាក្យអាត្មានិយមនឹងដែរពឹងខ្លួនឯងអ្នកដតីពឹងបានទេអត់មានន័យថាយើងកុំរវល់គ្នាគិតតែពីខ្លួនឯងមិនមែនទេព្រះមិនមែនបង្រៀនយ៉ាងណាព្រះចង់និយាយថាតកតងរឿងខ្លះហ្នឹងតើតែដំណើរដោយខ្លួនឯងបានវាបានពាល់ត្រូវដោយរឿងបដិបត្តិធម៌រោគនិព្វានអញ្ចឹង
bà nè ao mình tăng nơi không sơn là na chui anh ban miền sơn lên từ phía bên này mấy bà nè anh miền sơn lên anh bên phía bên này ta từ râu cả rom này cam bát than samà thị trận mau bên na ban miền là na và cả samà thị trận áo vì trời phân luôn ai nhỉ luôn ai to bằng cả samà thị bàn à lắc bên này anh mình làm can bị pasana thế ta đừng ai khơi nhà đây sạch chạm bệnh ban miền là na từ chạm ở đây sạch chạm buồn ở nhà anh bò bàn thế à ta hẹn ta nào để thảo ngồi chợ luôn ai thì chợ luôn ai chọc lưng luôn ai cái đau luôn ai miền gì sâu na cho mà cái đau chỉ nổi thì bán trầm luôn lồm thì đúng không quận miền non lo tới thả cùng thợ bạc to tới na chạm dừng để tôi bán cùng thợ bạc to tới na thợ bon với nhỉ nó còn luôn lồm đấy còn quận miền tôi bạc chỉ nổi dừng là bán bà anh lục lơ mấy cái đau sưng gọp tại lúc ấy cái đau rồi miền nào mà cái đau chỉ nổi thì à ta hết ta nào để thảo và đẹp bằng riêng chắc ạ miền ao từ phần trường tiền trường thâu cái na chuỗi ban đúng ở tiền ở thâu nó bán bon này bon và sam bon sầm đai miền đó tiền chặt trong chuỗi kỳ sao vì là tệ chế tận nà pra chạ ca sầm lập phê vấn đề bồ đề cam trong cam mặt than là bày cơ động còn ni và nạn thọ áp chế vậy nè miền nam mộ thì ta chặt vừa cả bồ chia chúng bồ chôn được tẩy về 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 chạ sân kro kê à nát kê à sâu kê bệnh đại cai luôn ai tầm ra kê thọ mà tê sẵn nè trong bằng hai vị kho vị trai chui mình chui mình nô cô bồ thọ tử thọ mà sạ vấn nè sạ đạp thọ do đại ca tập thiề ba tỷ tiền thôi lo đại khôn ai hay phần riêng kê thôi lo phòng chạy chậm này bồn ba ta nằm một tận địa bệnh chặt đây lo bỏ kê tất thể chú cam mẹ đầm co tất thể bọc luôn lại trời tròn cứ cắt chào nó bị tất cả bày giảng cam bị tất cả chị bà bị tất cả bị hàng xa bị tất cả đọc chào nó mới chào tất thể xình xình anh ấy hai thằng bon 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 prai là can tiền can thuộc tới ở giang bạch ban dương bị cho ba giang đúng bon bon đang prai tới vót này bon bon đang prai thơ mới lộ mình có miền dồi lấy sao chăng còn xa thì đất này ấy nghe to ta dây chăng ban co được phư bà dây sroll sroll mình chơi sạp đây à lấy từ đâu mà cùng kích đấy chạm chung mua tốc này chạm vào thưa thưa chạm chung mua như máy tốc này ta mơ bị sốc năng từ đâu mà ngày cao rồi nó ai lại tiếp à lấy phe cái này nè bằng cái thuốc ai tiền từ đó ăn mà cùng kích bà dương nè kháng nhưng cùng kích nhá chung mua ai lang cho một cái bên tiệt lại na tới để phải đặt bằng tiền ở tiền ở bằng tiền là hỏi chặt bị bọt tham phong à tham đặt tiền của mình chặt bị tham vô thì chặt của họ cái lại na để dây khổ ở hai phong mà ở hai phong bài cả cất bài bị tắc cả cái đây bài bột thị cái đây bài tương sanh cái đây lớn mà cái lại na tới dây đông mình tử và sản bạc tham bị cha na khi nào mình tử tới xa thuốc á sông cai sông prai á vòn tia bị chậm ngay thà tham khỏi bạn dạng mình miền hai phò nữa nó để con nó lục ham bây giờ thơ bon cái lại na của bạn đây nhô mình bài tờ vọt của bạn này lục vô tờ này chấm bằng sao mà kỳ mày bon vì men prai thà cho vọt đi tại chỉ thò mà đa thế cả ta bậc cách rồi bỏ bồ tát sa sơn đức ở đại hai tập bồ tát sa sơn đức miền miền cách bay để trời thứ này scroll scroll cả ta bậc cách bỏ bồ tát sa sơn đức ăn nè đại đại nhà luôn đặt nhom rọp an mê liền bỏ bồ tát trời thứ cách bay giang tì môi nó bồ tát sa sơn đức trời thứ sang cả hai chấm phù khnì à lại bờ nhóm thứ sang cả hai chấm phù lốc cứ ai bị chạy bồn ai lốc mà rùa tới bồn lốc trời ca bạn đại bát thò bọt bị chạy bồn bạn đại bát bị man trời ca liền sâu đại dương à nhóm trời sừng cua lốc bà nhôm mình từng cồn lốc lốc của mình từng cồn nhôm đây đâu phải lốc ọt bay lốc của mình phải vô thoa nhôm đây trong bị bắt phải giao trong ngõ này bà lốc đang ai miền bay miền tật cồn cồn tới lốc của thơ sang cả hạ thoa đây chỉ cả tập cách bà lốc của tôi phải vô thoa nè sọc từng cồn vinh từng cồn đây thoa nhôm từng cồn mình từng lốc từng cồn đây thoa đó nhôm nâng cả tập cách tì môi ạ thằng niêm hai chia polar sa sơn đất ba thơ cạnh nâng tay mày hai tập polar sa sơn đất vẽ tao có ai nó có đặt nhà prap tao kê nó còn đây thơ ấy xong đây đặt bài đặt tiền đó nana phong hai polar sa sơn đất đây ngọt đi và tê nhom chỉ chia sát na phải mà sát can bồ tát na bọn ai rom được thông ba sát đáp được chấm riêng miền đại chạy chạy đầm lầy bị giỏi đòn na so hạ tham này dùng bình bật tục mấy ta hai tập bồ tát sát đất bậc phải nói phải đánh tranh ba đôi này ai bồ tát sát đất ấy bầm đại là bồ được bồn có so không mình đại thơ cạnh nông niệm gì bồ tát sát đất phóng nó cạnh tì môi ạ miền dương cái tập cái cạnh bóc luôn đấy cái tập cái cạnh tì pì nó là hai tập bồ tát sát đất men men mơ ta cầm pi tu là cầm pi đây ao đá đây ta dùng mì đến vào sam phốt một tre thì cất ở vô sân hỏi bạn để bạn phong to ta bạn để bạn tam thoa bạn hai ta phốt ra sân đất
ឯងនឹងមើលតែបដាលស្ដាប់តែចម្រៀងមួយថ្ងៃមួយថ្ងៃនឹងរួមទៅធំបាសសង្គមរបស់ខ្លួនក៏មិនចូលរួមមេរៀនរបស់ព្រះក៏មិនសិក្សាឲ្យពុទ្ធសាសនាគេដែរចេញមកអះអាងខ្ញុំនឹងអ្នកកាន់ពុទ្ធសាសនាស្អីគេដែរបើធម៌ព្រះម្ល៉េះបដិបត្តិនឹងសិលក៏គ្មានទានក៏គ្មានកំពូលឲ្យដោយសមាធិនិងភាវនាកម្មដ្ឋានវិបស្សនាគ្មានទេណានោះមិនហៅពុទ្ធសាសនាគេយ៉ាងហោចណាស់ក៏តាំងនៅក្នុងគុណធម៌ណាមួយដែរបដិបត្តិមួយដែរបានហៅតែពុទ្ធសាសនាកតាបកិច្ចទី2កតាបកិច្ចទី3នឹងពុទ្ធសាសនាត្រូវចែកត្រូវបើកបង្ហាញមេរៀនរបស់ព្រះពីសាវៈរបស់ព្រះដែលហៅថាសាវៈនឹងគឺអ្នកយកមរតករបស់មេដាចែករំលែកដល់ជនដទៃជួយបញ្យលជួយបើកបង្ហាញគ្នាត្រូវការពីអ្នកទាំងគ្នាអ្វីខុសអ្វីត្រូវចែកជាកំពីក្តីចែកជាខ្សែអាត់ក្តីជួយបញ្យលធតមត់ក្តីឡាយក្តីអីនោះបើកបង្ហាញដល់បរទេសខាងក្រៅឲ្យដឹងថាមេរៀនរបស់ព្រះសម្ពុទ្ធយ៉ាងម៉េចក្នុងនាមអញជាសាវៈបដញ្ញាខ្លួនជាពុទ្ធសាសនាគឺទូទូលកំពីនឹងយកទៅប្រាប់ជនដទៃយកពុទ្ធដីការបស់ព្រះបើបង្ហាញដល់គេផងបានហៅទៅពុទ្ធសាសនា3យ៉ាងវាបានធ្វើមួយនៅឬអុចធូបបនយកឋានសួគ៌ខ្លួនឯងពុទ្ធសាសនាហ្នឹងមិនគ្មានអីសោះដឹងអីសោះចឹងកូនព្រឹកនេះដឹងតែកង់ជាមួយគ្រូហើយអូអាត្មានិយាយតែយ៉ាងបើនៅមើលទៅខឹងឲ្យគាត់បានថាឲ្យគាត់បន្តិចតោះធ្វើកាយបន្តិចញោមស្លូតនិយាយនេះដល់បានឯងមកទៀតណាញោមកុំភ្លេចបើយកហេតុផលមកផងកុំមកខ្លួនទៅទេចឹងលើកំពីមកផងមើលកំពីណាដែលអាត្មាមិនទាន់បានរៀនជាកំពីដល់ជាតាមកំពីសតសតដល់ហេតុផលជាទស្សនៈជាកំណត់គិតឯងដែរយកមកកន្លែងណាទៅដែលព្រះបង្រៀនតាមខ្ញុំឯងថានោះញ៉ាត់រោមឃើញណាពួកអាត្មាធ្លាប់រៀនដែរតែមិនដែរឃើញសោះគេដុតភ្លើងយើងចាក់ទឹកមើលទៀតម្ចាស់បោខ្ញុំអីទេមិនបានចាក់ទឹកមិនចាក់ភ្លើងដែរម៉េចទេខ្ញុំក៏មិនកើតអីទេថាថាប៉ណ្ណឹងក៏មិនស្លាប់ទេគាត់ថាអាត្មាដែរហ្នឹងចុះនៅវត្តមានខ្ទមអ្នកតាតែមានខ្ទមពីណាវត្តអាត្មាធ្វើខ្ទមស្អីនាំប្រហិនលុយនោះនេះមានខ្ទមលោកនេះនេះគាត់អាត្មាឃើញណត់រកតែលុយធ្វើគាត់ខ្លួនឯងបានទៅធ្វើខ្ទមអ្នកតាស្អីអ្នកតាទៅនៅណានៅទៅកើតមកអ្នកតាទាំងមូលមិនក៏មានដៃមានជើងមិនរកឡើយនៅរកតែទេវតាគេនៅដើមឈើទៅនៅគាត់លោកទៅតែប៉ុន្តែទេវតាគេនៅទេខ្ទមនោះរកតែទេវតាអាកាសទេវតាបពទេវតាអ្នកទីទេវតាទេវតាគេនៅក្នុងលើភ្នំដូចភ្នំហេមពានអីចឹងភ្នំសេនេរុភ្នំយកកានធោអ៊ីសធរៈអសកានៈកូឡាចលៈឯណាភ្នំរបស់គេនោះភ្នំធំធំនោះគេនៅតាមដើមឈើពួកជ្រៃពួកពោពួកជាទៀលឯណាធំធំអានេះជារុក្ខទេវតាពួកជន់ទៀបគេមិននៅខ្ទមស្អីគេជាងៀតសងំក្តៅស្អុះចឹងទៅធ្វើខ្ទមទៅអីមកធ្វើខ្ទមធ្វើដូចលោកនេះគាត់បាននៅមិនទៅធ្វើឲ្យទេវតានៅតែប្រហិនលុយទេវតាហ្នឹងគេមានទីអាស្រ័យរបស់គេហើយគេកើតដោយអំណាចបុណ្យរបស់គេចឹងគេមានទីជ្រោកទីពួនរបស់គេហើយចុះបើយើងគិតថាចុះបើខ្ញុំកណាធ្វើខុសដែរវាមិនខុសទេបើយើងធ្វើដូចចិត្តល្អខ្ញុំកណាយល់ថាធ្វើអញ្ចឹងទៅគេលោកបានទេវតាមកនៅធ្វើទៅធ្វើទៅមើលថាខ្លួនឯងតបលុយពេកប៉ុន្តែទេវតាណាគេមកនៅខ្ទមអត់ទេខ្ញុំអាចដែរបាយរួមຕົកមួយទេវតាដែរបានអះអាងថាទេវតាមកនៅខ្ទមដែរឡើងຕົកជាមួយដែរស៊ីគេទៀវមួយទេវតាម្ដងនៅបានជាអះអាងថាទេវតានោះវាមានមកនៅខ្ទមមិនក៏ច្បាស់លាស់ម្ល៉េះដោយប្របាទម៉លិនដោយប្រដាច់ម៉លិនអញ្ចឹងដាច់ម៉លិនជាមួយនឹងអាម៉ាតរបស់ព្រះអង្គគេថាអាម៉ាតរបស់ព្រះអង្គគេអាងថានេះយើងនេះបានសុកបានទុកសពថ្ងៃហ្នឹងនគររបស់យើងហ្នឹងសត្រូវបៀតបៀនមិនបានដោយសារអតិទេពទេពអេធីណានៅលើភ្នំហ្នឹងជាអ្នកការពារដាច់ម៉លិនថាអញ្ចឹងបើយើងចេញច្បាំងតទៅមិនបាច់យកតបយកលំពេងអីទៅទេព្រោះទេពអេធីណានឹងគ្រប់គ្រងនៅកោសាកលៈរបស់យើងហើយ
យើងមិនដែលឃើញទេពអេធីណានោះម្ដងផងដល់ពេលអញ្ចឹងប្រោហត់គេថាអីព្រះអង្គនិយាយអញ្ចឹងមើលងាយទេពអធិអេធីណាដាច់មិនលិនថាអញ្ចឹងឯងនេះធ្លាប់អង្គុយស៊ីបាយតុកមួយរួមជាមួយទេពអេធីណាហ្នឹងបានជាអាងថាអេទេពអេធីណានោះវានៅលើភ្នំហ្នឹងធ្លាប់ឡើងតុកជាមួយគ្នាមកវាមិនដែលឃើញទេវតាណាមកជួយមនុស្សបានមិនដែលឃើញសម័យព្រះជួយបានផងទេវតាមានអមច្ឆាតិខ្លះជួនកាលនៅមកលេខលោះមកធ្វើបាបបរិស័ទទៀតក៏មានមច្ឆាតិកោកដីចិត្តកំណត់ក៏មិនលើសពីមនុស្សអាកាយក៏មិនប្រកបដើមឈើជាទេនៅគេកាប់ជួយបានផងតូបនោះគេបាយបាយការពារបានផងចំណៃដែលគេប្រងដាក់ចូលមាត់ហ្នឹងភ្លើងឆេះការពារបានមកការពារណាមនុស្សដូចគ្នាដែលមានចិត្តមានវិញ្ញាណនឹងចាប់បានគ្នាមើលឃើញនឹងពឹងបានផងអ្នកក្បែរខាងខ្លះវារត់ចោលឯងវាមិនជួយឯងផងឯងចេញទៅក្រៅបានចាក់សោចូលលួចម៉ូតូលួចឡានទៀតគាត់មើលហើយទៅពឹងណាបើពឹងខ្លួនឯងព្រះបង្រៀនឲ្យពឹងខ្លួនឯងណាមនុស្សដែលពឹងខ្លួនឯងគឺមនុស្សរឹងមាំមនុស្សដែលមានមច្ឆាតិនឹងពឹងរឿងខាងក្រៅជាមនុស្សទន់ជ្រាយការបើក្តីຕົកកើតឡើងមកមិនពិនិត្យមើលតើបញ្ហាមកពីណាប្រភពរបស់វានៅណាត្រូវបង្កើតកំណត់ទស្សនៈដោះស្រាយមិនចាប់ដើមពីណាទៅមុនហើយប្រើអេរីយ៉ាបត់ក្នុងការដោះស្រាយបញ្ហាយ៉ាងម៉េចក្នុងគណៈដែលមានឧបតវៈកើតឡើងចន្លោះទៅសម្របខ្លួនយ៉ាងម៉េចក្នុងការដោះស្រាយបញ្ហាហ្នឹងវាអត់អញ្ចឹងឲ្យតែមានរឿងរ៉ាវហ្នឹងដល់ការធុកទៅអាចបីសរសៃទៅរកអ្នកតាសិនចែកមកថ្និតទៅកាយលោដោះទុកបានទៅតែឃើញណាឲ្យធុកឲ្យបានមានបានអត់ទេអ្នកមានបានទាំងឡាយកើតជាមានការរកស៊ីដែរដោយពួកចិនហេតុមិនគេមានបានមែនគេគ្រប់កងម៉ាមែនមកពីកងម៉ានឹងជួយទេក៏តុកតាបកដៃវាទៅជួយស្អីបានមកវិចិននឹងជាមនុស្សដែលលះហះលហួនស្វះស្វែងខ្នះខ្នៃក្នុងការរកស៊ីបកាយមាត់បកាយសំដីរកស៊ីមិនគិតពេលមិនគិតវេលាឧស្សាហ៍ព្យាយាមសំទុកដាក់មកពីគេឆ្លៀវឆ្លៀសទៅបានចិនហើយនឹងយួនគេមាននោះអាកតកតាបកដៃដែលគេដាក់គេចិត្តតែដាក់ទៅដាក់ដោយជំនឿនោះខ្ញុំឯងទៅបើកហាងកដាលវាលមើលហើយដាក់កតកតានោះ100ឲ្យវាបកដៃនោះមិនលក់ដាច់ក៏តែគេជ្រើសមើលទីកន្លែងប្រជុំជនកន្លែងសាធារណៈកន្លែងចេញចូលទំនិញរបស់គេត្រូវដាក់មិនអសមថ្លៃអីគេចេះនិយាយតាក់ទាញភ្នៀវមិនអាកតកតាជាប់ឯដឹងរឿងស្អីវាខ្ញុំឯងធ្វើតូបកដាលវាលមកទៅលក់មកទំនិញល្អល្អនោះថោកថោកហ្វ្រីហ្វ្រីធ្វើឲ្យឯងជើងភ្នំហើយទៅលក់នោះឲ្យតកតាវាបកដៃមើលណាទៅទិញខ្លះមិនក៏ឆោតឲ្យយ៉ាងនោះធ្វើរៀនអត្តា20ពាត់ជុំវិញមើលទៅលក់ជើងភ្នំអូរ៉ាល់ដាក់ទៅតូបតានោះតើណាទៅទិញបើមិនរើសទីកន្លែងណាទៅកន្លែងជ្រុង4កន្លែងខ្នល់ចេញចូលកន្លែងប្រជុំជនកន្លែងសាលារៀនមានសិស្សសាលាអញ្ចឹងទៅបានគេលក់ដាច់ហេតុផលវានៅត្រង់នេះទេតើខ្លួនយើងទេតើមានទេវតាណាគេជួយអត់ទេបាយដែលយើងយកទៅទាំងប្រមាណមានឃើញអស់មួយក្របនឹងដាក់ទៅស្អុយតប៉ែវិញនោះរុយរោមនោះមានឃើញអស់ចេកណាមួយអត់ទេអារឹងប៉ិតវិញមិនក៏មើលមិនឃើញចូលចិត្តតែស្មានលោកអានឆាន់ចង្ហាន់ដោយសារអីដោយសារតែជំនឿមិនដោយសារជំនឿទេដោយសារអ្នកស្រុកគាត់ពេញចិត្តនឹងអាត្មាទេមិនគាត់ឲ្យនោះគាត់មានតែជំនឿអីគាត់យកចង្ហាន់មកប្រគេនអាត្មាអាត្មាសួរគាត់មិនញោមបានប្រគេនគាត់ថាប្រគេនមកពីពេញចិត្តលោកម្ចាស់នោះបានប្រគេននោះឃើញអ្នករៀនអីចឹងគាត់មានតែជឿស្អីគាត់អាត្មាក៏បញ្យល់គាត់ដែរកំពឹងអីណាញោមបើញោមពឹងអាត្មាអាត្មាបានតែបញ្យល់ទេញោមត្រូវការដឹងអីចង់ដឹងរឿងអីយល់ធម៌គាត់តើគាត់មានតែជឿស្អីគាត់បរិស័ទថ្មបានជឿទេគាត់មកប្រគេនចង្ហាន់គាត់មិនដែរជឿថ្មទេគាត់គ្មានជឿឲ្យថ្មជួយគាត់បានទេគាត់ដឹងថាថ្មអាចពន្យល់ធម៌គាត់បានតែប៉ុណ្្នឹងហើយគាត់ក៏ប្រគេនទៅបើគេមិនដាក់គាត់មិនដឹងធ្វើម៉េចអ្នកបោះសុំថ្លៃធ្នូដែរណាមិនមែនដូចអ្នកសុំទានទេណាទៅសុំគេហាមាត់សុំយកដៃញុកមាត់យកដៃស្ទាបកាពះប្រាប់គេនោះតែថាក៏សុំបែបវាចកសុំបែបស្មោមអ្នកមោះមកឲ្យសុំយ៉ាងឲ្យព្រះមានសិក្ខាបទតើទៅឈរទៅបើគេមិនដាក់ទៅទៅទៀតទៅនឹងទៅធ្វើម៉េចមានបានទៅបៀតបៀនគេណាបើគេមិនអោយទេអាចដាក់ទៅទៀតទៅថ្ងៃក្រោយជប់ទៅទៅតែប៉ុណ្ណឹងកន្លែងនឹងបានទៅកន្លែងទៀតកន្លែងនេះបានទៅកន្លែងទៀតបើថាភពផែនដីនឹងគេមិនដាក់បាតស្អុយទេសឹកទៅទៅធ្វើសាមណៈព្រាមកោះវិញក៏បានដែរមើលរួមកើតនេះបានទៅសូមស្មុំណាណាទៅក្តៅណាណាអត់ទេនេះបានទៅរៃគេណាវាយគុំគុនពេលបោះអាចប្រកបមុខរបរបានអត់
រឿងការប្រកបមុខរបរខ្ញុំបើលោកធ្វើចេះតែបានហើយមិនមែនលោកមិនចេះរកស៊ីទេប៉ុន្តែការប្រកបមុខរបរវាជាកិច្ចការបកកខ្វះទេអ្នកបោះអាចខុសក្នុងសិក្ខាបទពេលដែលប្រកបមុខរបរលោកដោអញ្ចឹងដោមាសដោប្រាក់អ្នកបោះត្រូវបាត់ដោណារកស៊ីដោដោពិខុមិនត្រូវដោទេគេថាកយៈវកយៈសិក្ខាបទដោបាទដោជីវោជាមួយកខ្វះដោគ្នាយកនេះយកនោះបានទេដោនេះសកីវត្ថុនិងនេះសកីវត្ថុដូចថាមានជីវោច្រើនណាស់ខ្ញុំហ្នឹងអាត្មាជីវោនឹងពេញឃ្លាំងឥឡូវអាត្មាដោយកអីយកម៉ូតូមកគ្រឿងមកជិះអត់បានទេធ្វើការដកដោត្រូវបាត់តាចតិយៈហើយបើគិតអំពីរឿងទឹកដៅវិញតើអ្នកបោះមានទឹកដៅស្អីកិច្ចរបស់អ្នកបោះនោះប្រសាមពុទ្ធសំដែងមាន២គេហៅធុរៈវិបស្សនាធុរៈបើអ្នកឯងនៅក្មេងទេគេហៅធុរៈនេះជាភារៈរបស់អ្នកឲ្យរៀនទៅមេរៀនបោះថាគុណវិន័យបសោតអវិធមសមត្ថភាពមាននេះបញ្យលគេផងទៅហើយបើអ្នកចាស់ទៅហើយទេបោះជ្រុលហើយធ្វើមិនទេរៀនតិចតិចបានហើយមិនឲ្យរៀនទេធ្ងន់ទៅក្នុងរឿងវិបស្សនាធុរៈទៅវិញរៀនកម្មដ្ឋានលមមកលមទៅឡើងកាន់វិបស្សនាធ្វើមិនបានពាល់ទៅនៅពីទៅចប់នោះកិច្ចរបស់អ្នកបោះដល់ពេលអ្នកបោះទៅប្រកបមុខរបររស់ស៊ីនោះកំពុងធ្វើកិច្ចអីនោះឆានបាយអ្នកស្រុកមិនធ្វើកិច្ចនោះវិញវិខុសទឹកដៅប្រសាមពុទ្ធអនុញ្ញាតបច្ច័យ4ដល់ពួកអ្នកបោះទាំងឡាយហ្នឹងព្រោះឃើញថាអ្នកបោះនឹងបានប្រតិបត្តិកិច្ចរបស់តថាគតដែលបានដាក់ឲ្យបានជាតថាគតអនុញ្ញាតបព្វជិឧបសម្បទានឹងអនុញ្ញាតឲ្យគេថ្វាយបច្ច័យ4ចុះបើអ្នកឯងឆានបច្ច័យ4របស់អញឲ្យទៅធ្វើរឿងចុងអញតថាគតបានអនុញ្ញាត13នេះឯងណាបើព្រះអង្គគង់នៅព្រះអង្គហាមបាត់ហើយព្រះអង្គដកវិញបាត់ហើយប៉ុន្តែព្រះអង្គប្រេនពៀនព្រះអង្គបានដកបើព្រះអង្គគង់នៅព្រះអង្គដកសិតវិញនេះអញអនុញ្ញាតឲ្យអ្នកឯងពាក់ជីវរដើម្បីធ្វើកិច្ចរបស់អ្នកបួសហើយឆានបច្ច័យ4ចុះតើឥឡូវអ្នកឯងបានធ្វើកិច្ចរបស់អ្នកបួសផងអ្នកឯងទៅធ្វើកិច្ចរបស់ខុសទៅប្រកបរបររស់ស៊ីអញ្ចឹងទៅប៉ណាងបច្ច័យមួយកូនអ្នកស្រុកអានោះសឹកទៅតែព្រះអង្គប្រេនពៀនដល់មិនដឹងធ្វើម៉េចគ្មានណាទៅហាមធ្វើអីធ្វើអីទៅបាត់តាបាត់ណៃវិញហ្នឹងអូមិនបង្ហាញមុខទេគុណថ្ងៃនេះអាត្មាឡាយថាឡាយលេងតើឡាយយេះទេញោមម្នាក់គាត់ប្រមូលឡាយរួមគ្នាឲ្យចង់សាកកាមេរ៉ាតិចតើវាអាចទៅរួចអត់សេវាទូរស័ព្ទហ្នឹងពួកឡាយមុនឡាយមួយលោកម្ដងឡាយជាប់ឡាយជាប់អញ្ចឹងចង់សាកមើលសិនដល់ពេលឡាយទៅគាត់ចុចមិនបានគាត់ចេះតែឡាយលេងទៅញ៉ៃទៅញ៉ៃមកចូលដល់រឿងញោមហ្នឹងញោមថាស្អីគុនថាសបាយស្ដាប់គុនសបាយស្ដាប់អីទៀនកណាចាក់ឲ្យគាត់បន្តិចមិនសូវប្រដាក់ដែរហ្នឹងពេលខ្លះទៅតាំងទ្រូងដែរអត់និយាយហេតុផលហ្នឹងក្តៅតើអត់មានឲ្យហេតុផលឯថាម៉េចចេញមកហ្នឹងអញ្ចឹងបងឲ្យតែបើគាត់និយាយមួយយើងអីហេតុផលដេញដោលវាមិនត្រូវទៅចាំគាត់ខឹងមិនអីគឺថាយើងនោះវាមិនតាមគាត់សោះហេតុផលឯងចិត្តទៅត្រូវរហូតគាត់ចិត្តទៅខុសអីចឹងប៉ុន្តែគាត់គ្មានឲ្យហេតុផលឯណាចេញមកអាឡប់អាចគួតយីអីដឹងតែឯងនេះគួតឡប់ស្អីមិនក៏ដល់ថ្នាក់នោះញោមឯងនោះវាប្រសើរមិនណាស់ទៅនោះស្បថ្ងៃនោះមានប្តីមានប្រពន្ធរកស៊ីនោះព្រឹកឡើងចេញធ្វើការដើម្បីក្កែះទេមានតន់ថ្លៃធ្នូណាការធ្វើការមិនមែនថ្លៃធ្នូទេណាធ្វើដើម្បីខ្លួនឯងមិនតន់ថ្លៃធ្នូទេសត្វក៏វាចេញរកចំណីដែរស្មើតែគ្នាណាព្រឹកឡើងឆ្កែវាដើររកឆ្អឹងដល់ពេលមនុស្សយើងចេញទៅធ្វើការមិនតន់ថ្លៃគ្នាណាដើម្បីខ្លួនឯងដែរនោះបន្ទាប់ពីនោះមកល្ងាចធ្វើអីដេកបន្ទាប់ពីស៊ីហើយដេកសេមេថុនមានស្រីមានប្រុសចឹងមានថ្លៃធ្នូនៅ3យ៉ាងនោះរូបរាងខុសពីមនុស្សខុសពីសត្វពាក់ក្អៅពាក់អីតើសិល្បៈប្របីនេះខុសគ្នាតែប៉ុណ្ណឹងតើប៉ិនបើធ្វើរឿងតែ3យ៉ាងនោះមានតាន់ផុសពីសត្វឯណាថ្លៃធ្នូស្អីខ្លះនៅបានថាគេថោកទាបមកសពថ្ងៃនេះមានតែគិតរឿងសង្គមរបស់ខ្លួនឯងចូលរួមឯដែរមានបញ្យលមានចៃរំលែកអីខ្លះទេរឿង4យ៉ាងដែលខ្លួនឯងត្រូវលះបង់ដល់សង្គមបានស្អីខ្លះទ្របមានតែចូលរួមក្នុងចលនាគណៈបកឯដែរអត់ឥឡូវបើមានទ្របឯងមានកម្លាំងទ្របវាអត់មានឲ្យខ្ញុំធ្វើម៉េចឥឡូវចូលរួមកម្លាំងទៅមានកម្លាំងបានចូលរួមខ្លះនៅអត់ទៀតឥឡូវបើគ្មានកម្លាំងឯងចូលរួមអីចឹងអាកម្លាំងក៏គ្មានទ្របក៏គ្មានដូចលោកចឹងបានអីមានឲ្យចូលរួមគំនិតឥឡូវមានបានចូលរួមនៅអត់ទៀតឥឡូវកម្លាំងក៏គ្មានគំនិតក៏គ្មានទ្របក៏គ្មានឥឡូវខ្ញុំធ្វើអីចូលរួមលើកទឹកចិត្តឈរក្បែរឲ្យកម្លាំងចិត្តផ្ដល់ភាពកក់ក្ដៅដល់គេដែលកំពុងតែធ្វើជួយជំរុញជួយគ្រប់គ្រងគំនិតមានបានធ្វើដែរ4យ៉ាងហ្នឹងតែមិនធ្វើទេមិនសមជាមនុស្សទេណានៅក្នុងសង្គមកាលណាយើងនៅក្នុងផ្ទះតែមួយនឹងផ្ទះយើងនឹងគឺទទួលខុសត្រូវទំនួលខុសត្រូវរបស់យើងគឺផ្ទះប៉ុន្តែពេលយើងនៅក្នុងដែនដីមួយគ្នាទំនួលខុសត្រូវរបស់យើងគឺប្រទេសទាំងមូលមានដែរគិតយ៉ាងខ្លះដែរមានដែរធ្វើដើម្បីជនដតីខ្លះនោះសោះថ្ងៃហ្នឹងបើមិនធ្វើដើម្បីជនដតីទេអត់មានថ្លៃធ្នូទេណាហើយខ្លួនឯងបានធ្វើអីខ្លះនោះ
មានស្រាលកលេសស្រាលតនហើយណាជាងអាត្មាអត់ទេអាត្មាមានទៅមានប្រពន្ធកូនណាមានទ្រព្យណាសំទុកមានផងមានទៅប្រមូលកែវកងឯណាមីក៏មិនដល់ញោមឯងសោះអញ្ចឹងដេកស៊ីដេកស៊ីអោបទៅគ្នាសោះមីក៏ថ្លៃធ្នូជាងឯងទៅទៀតញោមថាមិនអ្នកពឹងទេវតាជាមនុស្សបរាជ័យដោយអាត្មាបាននិយាយអញ្ចឹងខ្ញុំរឿងពឹងពាក់ខ្ញុំមិនថាខ្ញុំពឹងពាក់អីក៏ដោយអាត្មាមិនហាមការពឹងពាក់ទេប៉ុន្តែការពឹងពាក់ដល់ត្រឹមត្រូវបំផុតគឺពឹងសុំការបញ្យលសុំហេតុសុំផលពីគេសុំផ្លូវពីគេហើយដើរខ្លួនឯងបានត្រូវធម៌ព្រះការដែលយើងរស់នៅសពថ្ងៃហ្នឹងមិនមែនថាមិនឲ្យពឹងគេណាយើងពឹងគេបានប៉ុន្តែការពឹងពាក់បន្តិចបន្តួចតាមផ្លូវកាយដូចជួយលើកនេះលើកនោះក៏ជាការពឹងដែរមិនមិនពឹងឯណាមានគ្រោះមានអាសន្នពឹងខ្ចីទ្រព្យខ្ចីបុលគេម្ដងម្កាលក៏ជាការពឹងប៉ុន្តែមិនមែនថាយើងចោលខ្លួនឯងទេណាអត់ទេបើប្រពុតកងនៅពឹងប្រពុតចូលទៅរកព្រះអង្គគឺពឹងសុំការបញ្យលពឹងព្រះធម៌គឺយកព្រះធម៌មកបដិបត្តិសាក់មើលពឹងព្រះសង្ឃគឺសុំការបញ្យលពីព្រះសង្ឃពួកព្រះសង្ឃតវិប្រពុតតែប៉ុណ្្នឹងតើអាត្រង់យើងពេញចិត្តលោកមិនពេញចិត្តឲ្យបច្ច័យបួនទៅវិញរឿងរបស់យើងទេណាណាទៅហាមបានហើយណាណាទៅបខំកើតដល់ពេលយើងរស់នៅជាមួយមនុស្សទូទៅពឹងគេឬយើងអ្នកក្រយើងឃើញមហាសេដ្ឋីក៏រស់ស៊ីមានបានយើងពឹងគេយ៉ាងម៉េចពឹងសុំការបញ្យលមកខ្ញុំមានស្រែមានចំការដែរធ្វើវាម្លើងសោះបងឯងធ្វើមិនបានរស់ស៊ីបានមែនគេប្រាប់ប្រើក្របពូចនេះខែនេះដាំនេះខែនេះដាំនេះដីយ៉ាងប្រើក្របពូចអីគេថែគេធួនណ៎ម៉េចគេបោះទីផ្សារម៉េចគេប្រើតអ្នកតំណងជាមួយភ្ញៀវអ្នកទេយ៉ាងម៉េចបើចោះតម្លៃបើឡើងតម្លៃយ៉ាងម៉េចសុំការបញ្យលរបស់គេសອບគ្រប់មកយកមកប៉ះដែរបាត់ខ្លួនឯងនោះបានវាមានបានផ្លូវត្រូវវាទៅផ្លូវនេះមិនមិនឲ្យពឹងឯណាប៉ុន្តែយើងអត់ធុកឲ្យទានឲ្យក្តីសុខទេវតាជប់ឲ្យវាដែរមាននៅលើលោកហ្នឹងណាដែលជប់ក្តីសុខឲ្យវាខុសពីច្បាប់កម្មផលវាខុសពីច្បាប់ធម្មជាតិវាទៅរួចបើយើងពឹងទេវតានិយាយថាអើយសូមលោកទេវតាឲ្យជួយប្រាប់ពីផ្លូវខុសផ្លូវត្រូវខ្ញុំផងខ្ញុំមិនសូវដឹងអីអានោះបានតើកែលោកទេវតាមានមែនណាចេញមកអើឥឡូវអ្នកឯងជឿយើងអ្នកឯងស្ដាប់យើងណាអ្នកឯងខំយកធុកយកទានបូជាយើងឥឡូវស្ដាប់យើងយើងត្រូវយើងប្រាប់ថាអ្វីខុសអ្វីត្រូវឲ្យអាវាតមកយើងមកអានោះមានអីប៉ុន្តែសពថ្ងៃយើងមិនពឹងយ៉ាងណាយើងអាងធុកអាងទានឲ្យយកក្តីសុខរបស់ខ្លួនហ្នឹងឲ្យទេវតាអ្នកសាងឲ្យវាទៅមិនរួចវាធ្វើយើងទន់ជ្រេទៅទន់ជ្រេទៅលងងទៅលងងទៅអានោះវាអញ្ចឹងបាននេះខំប្រាប់ហ្នឹងថាវាមិនត្រូវទេអាព្រោះតែយើងពឹងគេហ្នឹងបានស្រុកយើងវាអញ្ចឹងហ្នឹងដេកតែពឹងគេទៅគាត់ម្ចាស់មិនបានគណៈបព្វជិជនកាន់យកសញ្ញាទេវតាអញ្ចឹងមកពីគេជ្រះថ្លានឹងទេវតាហ្នឹងខ្ញុំពួកគេដឹងថាទេវតាហ្នឹងខ្មែរយើងគ្រប់ជ្រើតែដាក់ទេវតាទៅជឿបងអាហ្នឹងវាជាវិធីសាស្ត្ររបស់គេដើម្បីតាក់ទាញទឹកចិត្តដូចញោមម្នាក់មិញហ្នឹងគាត់ជឿទេវតាហ្នឹងធ្វើចិត្តឲ្យត្រជាក់កូនព្រះមិនឲ្យទៅញោមអំពោស្មាមានតន់ក្តៅទៅដល់ណាទេញោមធម្មតាទេប៉ុន្តែត្រឡប់និយាយខ្លាំងចឹងដែរមកពីតាំងត្រង់ញោមពេចតាំងត្រង់និយាយតាមភាសាតាំងត្រង់ហ្នឹងហើយបើត្រង់វាស្រាលនិយាយតាមភាសាហ្នឹងមកពីគាត់នឹងបាក់និយាយពេចបើគាត់ឲ្យហេតផលវាមិនអីទេគាត់មិនឲ្យហេតផលអីផងអីយ៉ាប់យ៉ាប់បាទពូកែពឹងទេវតាពេកកូនចៅរបស់អ្នកដែលកើតមកមិនទាន់អមបាច់ឲ្យទៅរៀនសូត្រទេពឹងទេវតាទៅកូនចាស់តើមានដូនភូតនៅឆ្អឹងមែនអត់វាអញ្ចឹងខ្ញុំមនុស្សមានច្រើនណាស់ដែលចេះទៅយល់ថានៅក្នុងរូបរាងកាយហ្នឹងផុតអំពីចិត្តហើយនឹងវិញ្ញាណវាមានជីវិតមួយដែលគេហៅថាវេទភូតវេទភូតឬវេទកូឥឡូវស្មាប្រើភាសាហ្នឹងណាខ្ញុំចាំភាសាពីរហ្នឹងយកទៅប្រើស្នុកវេទភូតវេទកូមានន័យថាគាត់ចេះតែសម្លឹងឃើញថានៅក្នុងរូបរាងកាយរបស់យើងហ្នឹងចាប់ពីក្បាលរហូតដល់ចុងជើងហ្នឹងដករូបចេញទឹកដីភ្លើងខ្យល់ចេញដកចិត្តវិញ្ញាណចេញអាយើងដឹងរឿងណានិយាយទៅស្ដាប់បានដឹងខឹងដឹងស្រឡាញ់ដឹងស្អប់ហ្នឹងដកអាហ្នឹងចេញទៅវានៅមានមួយទៀតចំណែកទី3ឬគេហៅថាវេទភូតវេទកូឬជីវិតនេះពេលដែលដួលព្រុសទៅកាយនឹងវាបែកឲ្យចិត្តនឹងវារលត់ឲ្យប៉ុន្តែនៅសល់មួយគឺវេទភូតវេទកូនេះដែលហៅថាខ្មោចហៅថាព្រលឹងហ្នឹងណា
វាហោះចេញតែម្ដងពីមួយទៅមួយមនុស្សយល់អញ្ចឹងខ្ញុំតាមពិតទៅនៅលើលោកហ្នឹងធម្មជាតិមានតែ2ទេធម្មជាតិបែងចេញតែ2ទេធាតុផ្គុំរបស់ពិភពលោកមានតែ2គឺនាមនិងរូបរូបគឺស្អីនេះអាទឹកដីភ្លើងខ្យល់នេះខ្ញុំមើលពីក្បាលរបស់ខ្ញុំដល់ចុងជើងមើលវាមានធាតុដីឆ្អឹងស្បែកកញ្ចក់សាច់រោមថ្លើមពំាត់ប្រទៀនប្រតឹងសួតនឹងគេហៅថាបតវីធាតុឈាមខ្ទុះទឹកមាត់ទឹកនោមខ្លាញ់រាវខ្លាញ់ខាប់នឹងគេហៅថាអបោធាតុធាតុខ្យល់ដកដង្ហើមចេញដកដង្ហើមចោលខ្យល់តាមស្លាកដៃស្លាកជើងខ្យល់បក់ទៅតាមសារពាង្គកាយទាំងមូលនឹងគេហៅថាវីយោមានធាតុមួយទៀតធាតុភ្លើងភ្លើងដុតកម្ដៅអាហារភ្លើងដុតរាងកាយត្រុតត្រោមភ្លើងដុតសរីរៈនឹងឲ្យចាស់ក្រមគ្រាគេថាតេជោធាតុ4យ៉ាងហ្នឹងបូកបញ្ចូលគ្នាផ្គុំចូលគ្នាច្បាច់ចូលគ្នាបានមកកពុកទៅគេហៅថារូបខណ្ឌនេះគេហៅរូបរាងកាយរបស់យើងនេះហ្នឹងមកចំណាយទៅឯមកចំណាយទៀតគឺចិត្តនិងចេតសិកអាធម្មជាតិដែលអត់មានរូបមានរាងទេប៉ុន្តែដឹងស្រឡាញ់ដឹងស្អប់នេះដោយអាត្មាកំពុងនិយាយខ្ញុំស្ដាប់បានខ្ញុំចាំខ្ញុំយល់ខ្ញុំគិតនោះអាពួកហ្នឹងគេហៅថាចិត្តហើយនឹងចេតសិកនឹងក៏មកកងទៅមានតែ2ហ្នឹងទេលើលោកហ្នឹងគ្មានអាចចំណាយទី3ទេប៉ុន្តែយើងចេះតែយល់ថាពេលអា2ហ្នឹងបែកទៅវាសល់ពលឹងសល់វិញ្ញាណដែលជាចំណាយទី3នោះវាទៅភូតវាទៅគូសរីរៈអាត្មានអាត្មាហ្នឹងវាហោះតែវាចេញពីមួយទៅមួយវាវិចបនវិចបាបទៅជាមួយវាមានសក់មានទុកហើយយើងធ្វើបនឧទ្ទិសដេញតាមដាក់ឆ្អឹងទៅសោតធោះសោតអីបដិញទៅនោះវាត្រូវណាខ្ញុំឧបមាដូចភ្លើងឆេះគល់អស់ចឹងវាមានតែភ្លើងហើយនឹងគល់អស់ទេកើបើគល់អស់អស់ទៅភ្លើងវាមិនដឹងទៅណាទេវាលត់ហើយវាគ្មានហោះតែទៅណាទៀតទេអញ្ចឹងរឿងដូនតភូតអីនៅក្នុងឆ្អឹងម៉ែឪរបស់ខ្ញុំនោះគ្មានទេមានតែឆ្អឹងទេឆ្អឹងគឺឆ្អឹងនោះគឺជាបតវីធាតុជាធាតុមួយដែលមិនដឹងរឿងនៅលើថាសនោះបើយើងគោរពឆ្អឹងគោរពយ៉ាងម៉េចបើថានេះឆ្អឹងម៉ែឪខ្ញុំខ្ញុំទុកជាអនុសាវរីយ៍កាលបើខ្ញុំឃើញឆ្អឹងខ្ញុំឃើញដល់អាវាតរបស់គាត់ខ្ញុំឃើញដល់អំពើល្អរបស់គាត់មនោសញ្ចេតនារបស់ខ្ញុំមិនទាន់អស់ទេជាមួយគាត់ខ្ញុំក៏សំពះទៅមានខុសអីមានចុះនរកប្រែតស្អីឆ្អឹងម៉ែឪខ្ញុំតើអញ្ចឹងតើខ្ញុំរោគចិត្តរោគវិញ្ញាណជាសត្វអីក្នុងនោះមានទេអត់មានទេខ្ញុំរឿងព្រលឹងវិញ្ញាណខ្ញុំខ្ញុំតែសួរថាតើមានដូនតភូតនៅក្នុងឆ្អឹងមែនអត់ខ្ញុំកុំហៅដូនភូតខ្ញុំហៅថាវេតភូតឬវេតគូប្រើភាសានេះនេះខ្ញុំសួរតែតែអាត្មាបានឆ្លើយខ្ញុំមិញទេវតាអស់រិទ្ធពេលមនុស្សចេះដឹងច្រើនក្មេងទៅនឹងកើតនឹងមកគេមានលែងវិញ្ញាណតើប៉ិតគេមានគេលែងវិញ្ញាណតើប៉ិតមែនអត់វាអញ្ចឹងណាខ្ញុំអឺហេតុតែបានជិះគាត់សួរអញ្ចឹងខ្ញុំត្រូវយល់សំណួររបស់គាត់ផងអារឿងបែបហ្នឹងអាត្មាក៏ធ្លាប់ជួបប្រទះដែរក្មេងដែលកើតមកថ្មីថ្មីខ្ញុំវាចេះតែយំវាចេះតែស្រែកជួនកាលដេកវាយំងោងអញ្ចឹងទៅយំបែបមែនតើយំដូចឃើញស្អីមកច្បាច់កវិញអញ្ចឹងក្មេងខ្ញុំធ្លាប់ជួបដែរបើកភ្នែកទៅយំងោងយងមកមែនយំដូចយើងក្តិចអីតិចតួចអីឈឺសិនធ្វើមុខជ្រួញសិនបានយំហើយស្វាងវិញអត់ទេគឺយំយកដាលយំក៏មានដែររឿងរ៉ាវបែបហ្នឹងគេច្រើននិយាយចាស់គេថាម៉េចក្មេងមានពលឹងមានខ្មោចគេកាន់មានអីអញ្ចឹងគេតាមមិនទាន់លែងទេព្រោះនៅតូចតោះធំទេអត់គេលែងអីយ៉ាងណីនឹងជាដើមមកអ៊ំបាត់ស្មាគាត់ខាងគ្រូហ្នឹងគាត់គ្រូខាងស្ដោះព្រោះជួនកាលកំពុងស៊ីបាយល្ងាយអញ្ចឹងគេរត់មកទាំងប្រផាសប្រភេញមកប្រាប់គាត់ឲ្យទៅជួយមើលខ្មៃនោះវាយំស្រែកបកាច់បកិនដល់ពេលគាត់ទៅគាត់ស្ដោះគាត់ផ្លុំមកផ្លែទៅវាដេកស្ងប់បាត់ទៅវិញអញ្ចឹងទៅវាអញ្ចឹងខ្ញុំព្រោះតែមានរឿងអញ្ចឹងបានជាគេកើតការគាត់សម្គាល់ថាប្រកបជាមានពលឹងមានវិញ្ញាណអីហ្នឹងតាមលែងក្មេងនឹងសំណួររបស់គាត់និយាយក្នុងនេះហ្នឹងបើតាមពិតទៅខ្ញុំរឿងពលឹងរឿងវិញ្ញាណដែលជាវេតភូតវេតគូឬជាតួខ្មោចដែលអាត្មាបាននិយាយហ្នឹងវាអត់មានទេវាអត់មានឡើយតកាយបែកធ្លាយគឺបែកហើយប៉ុន្តែអ្វីដែលហៅថាពលឹងហៅថាវិញ្ញាណយើងហៅថាខ្មោចហៅថាដូនតាអីកាន់ហ្នឹងដែលយើងចំណាំតថាហ្នឹងណានៅតាមដើមឈើដើមព្រៃឬតាមមើលក្មេងអីនោះអានោះគឺយើងសំដៅយកអមនុស្សតែម្ដងវាជាសត្វជាវិញ្ញាណជាចិត្តអីយ៉ាងមកដែលវាធ្លាប់មានសម្ព័ន្ធភាពធ្លាប់តើតោងជាមួយនឹងក្មេងនឹងដោយប្រការណាមួយវានៅចាំវានៅស្គាល់អញ្ចឹងសំបីតែក្មេងទៅក្នុងទីណាក៏វាតាមមើលតាមថែអញ្ចឹងវាបង្ហាញរូបបង្ហាញកាយម្ដងមកកាលទៅធ្វើឲ្យក្មេងនឹងមានការតក់ស្វត់វាអញ្ចឹងខ្ញុំវាមានអញ្ចឹងមែនបើប្រសាងពោតសម្ដែងពីប្រវត្តិរបស់ព្រះអង្គសម័យមួយព្រះអង្គកើតជាកុមារឈ្មោះមហាឈ្មោះតេមិយៈព្រះអង្គនឹងទំកើតបានប្រមាណថ្ងៃ
គេយកដាក់ក្រោមបលាំងក្រោមបលាំងពួកកោបងកូនស្ដេចដាក់ដាក់នៅលើដាក់នៅលើបលាំងហើយមានឆ្វេតឆាត់នៅពីលើពួកស្ដេចគេមានឆ្វេតឆាត់នៅក្នុងទេនោះមានទេវតាមួយដែលស្ដេចឆ្វេតឆាត់កាលទេវតារាសាវៀងនោះវាមានទេវតាមួយទេវតានោះបង្ហាញកាយឲ្យក្មេងនឹងបានមើលមកនិយាយប្រាប់ក្មេងនោះមកខ្សឹបថាកូនឯងបើកូនឯងមិនចង់គ្រប់គ្រងរាជទេណាក្រែងលោថាគ្រប់គ្រងរាជតទៅទៅគេឲ្យធ្វើព្រះរាជសម្រាប់ចោលសម្រាប់អីវាកើតបាបឥឡូវម៉ែប្រាប់វិធីកូនឯងនឹងធ្វើតកោធ្វើតថ្លង់ទៅមកជាតិនឹងតកាណាកោថ្លង់គេយកកូនឯងទៅបោះចោលហើយគេមិនរវល់ឲ្យក្រុងរាជទេដល់ពេលកូននឹកឃើញអញ្ចឹងអូចាំពាក្យម៉ែនឹងស្ដាប់បានយល់ទេវតាឲ្យយល់ដល់ពេលអញ្ចឹងចាប់ផ្ដើមសមាចិត្តទុកសមាទានចិត្តទុកហ្មងថាឯងធ្វើកោធ្វើថ្លង់រហូតព្រះរាជានេះខំអនឹងថាបានកូននឹងមកក្រុងរាជហើយដល់ពេលកូនធ្វើកោធ្វើថ្លង់ទៅអាយុ16ឆ្នាំយកទៅកបាត់ចោលទៅអាមិនក៏មិនកើតមិនក៏មិនកើតវិសោតអីក៏មិនកើតសោតអីក៏កើតដល់ពេលគេយកកបាត់ចោលប្រៃប្រអងងើបក្រែបោះជាតបោះបាត់ទៅថាអាញ់រួចចាក់ទុកឲ្យអាញ់មិនក្រងរេងទេព្រោះអាញ់រលឹកឃើញថាពីមុនអាញ់ក្រងរេង20ឆ្នាំធ្លាក់នរោប្រហែល10000ឆ្នាំនោះដេសាសម្រាប់ចោលដល់ពេលយើងដឹងរឿងដឹងរឿងភ័យពេកលែងដឹងលែងតបលែងតអីវាមានអញ្ចឹងខ្ញុំមិនមែនជាពួកពលឹងជក់អីដែលវាមកតាមកាន់តាមអីជាទួខ្មោចអីដែលយើងនិយាយថាស្លាប់ហើយនៅសល់ឡើយនោះអត់មែនទេគឺជាប្រភេទអមនុស្សដែលធ្លាប់ប្រស័យជាមួយយើងវាពើប្រទះជាមួយយើងជាធម្មតាទេខ្ញុំអ្នកដែលជួបប្រទះជួបទៅញយនោះប៉ានរឿងចឹងបើមិនពោះខ្លួនឯងទេប្របាក់ប្រាប់គេណាគ្មានណាជឿទេមានញោមច្រើនណាស់ដែលមានរាប់រឿងរៀបរាប់រឿងចឹងប្រាប់អាត្មាតែអាត្មាមិនបានពាល់ត្រូវលើខ្លួនឯងតែអាត្មាយល់ពីរឿងហេតុផលនៃការសិក្សាច្រើននៃការស្វែងយល់ច្រើនចឹងស្គាល់ហេតុផលចឹងអាត្មាក៏អាចប្រាប់គាត់បានថាវាយ៉ាងម៉េចមិនឲ្យទទួលព្រមហើយគាត់ថាជារឿងធម្មតាទេគ្មានអីចម្លែកប៉ានសម្រាប់អ្នកដែលមិនបានពាល់ត្រូវលើខ្លួនឯងក្នុងរឿងចឹងប្របាក់នេះខ្ញុំប្រាប់គេមិនជឿទេគេថាយើងណាបែកឆ្វេងបែកស្ដាំឯណាគេវិញវត្តអីចឹងទៅតើតពាល់ឲ្យខ្លួនឯងបានថាអូវាអញ្ចឹងមែនវាមានអញ្ចឹងមែនប្របាក់ឲ្យហេតុផលណាស់ឬខ្លះវាមានអញ្ចឹងណាខ្ញុំដាច់ហ្នឹងគាត់មានដាច់ណាខ្ញុំអាត្មាឡាយមានដាច់ណាអរគុណព្រះអង្គបានបញ្យល់ពីតាភូតអូភូតហ្នឹងខ្ញុំត្រូវយល់ណាភូតតាំងប្រែតកើតមានភូតហ្នឹងណាវេតភូតវេតកោហ្នឹងចង់និយាយថាគេចេះតែយល់ថាមានអវ័យមួយដែលជាចំណែកទី3ហ្នឹងដែលវាផុតចាក់នាមនឹងរូបហ្នឹងវាកើតមានឡើងអាត្រង់ហ្នឹងដែលមនុស្សទាំងឡាយហ្នឹងចេះតែយល់ថាស្លាប់ហើយកើតទៀតណាមានព្រលឹងមានវិញ្ញាណទៅហោះហើរដើរទៅផ្ទះមួយផ្ទះមួយគឺកាប់យកអាត្រង់វេតភូតវេតកោតាមពិតទៅវាអត់មានចំណែកទី3ទេលើលោកមានតែ2ទេបើយើងបែងឲ្យរេទៅទៀតមាន4រូបធាតុអាស្រ័យរូបធាតុ1រូបធាតុអាស្រ័យនាមធាតុ1នាមធាតុអាស្រ័យរូបធាតុ1នាមធាតុអាស្រ័យនាមធាតុ1គ្រឿងផ្គុំតម្រង់នៃពិភពលោកនេះមាន4ផ្នែកហ្នឹងរូបធាតុអាស្រ័យរូបធាតុដោយដើមឈើអញ្ចឹងវាមានអាស្រ័យទឹកទឹកក៏រូបធាតុអាស្រ័យជីក៏រូបធាតុរូបធាតុអាស្រ័យរូបធាតុដំណើរទៅវិលជុំទៅផ្លែផ្កាដុះឲ្យដួលចុះដុះឲ្យដួលចុះគេថារូបធាតុអាស្រ័យរូបធាតុហ្នឹង1មួយភាគនៃពិភពលោកភាគទី2រូបធាតុអាស្រ័យនាមធាតុនេះកាយរបស់យើងនេះហៅរូបធាតុអាស្រ័យនឹងចិត្តចេតសិករបស់យើងហៅថានាមធាតុកើតជាកំណើតជាជីវិតជាវិញ្ញាណយ៉ាងម៉េចយើងរាប់ថាសត្វថាបុគ្គលយ៉ាងម៉េចហ្នឹងក៏មកពួកទៅហ្នឹងជាចំណែកផ្គុំទី2នៃភពលោកចំណែកមួយទៀតនាមធាតុអាស្រ័យរូបធាតុហ្នឹងគឺផ្ទុយទៅវិញណាគឺចិត្តចេតសិករបស់យើងហ្នឹងតោងប្រស័យនឹងរូបទឹកដីភ្លើងខ្យល់ដំណើរចេញជាជីវិតដែលយើងសន្មតនេះហ្នឹងក៏មកពួកទៅមួយទៀតនាមធាតុអាស្រ័យនាមធាតុចេតសិកពួកខ្លះជាបច្ច័យដល់ចេតសិកពួកខ្លះទៀតកុសលជាបច្ច័យដល់កុសលអកុសលជាបច្ច័យដល់អកុសលកុសលជាបច្ច័យដល់កុសលអកុសលជាបច្ច័យដល់កុសលអាស្រ័យគ្នាអញ្ចឹងណារូបអវិជ្ជាជាបច្ច័យដល់វិញ្ញាណវិញ្ញាណជាបច្ច័យដល់សង្ខារសង្ខារជាបច្ច័យដល់វិញ្ញាណវិញ្ញាណជាបច្ច័យដល់នាមរូបអញ្ចឹងមកនាមធាតុអាស្រ័យដល់នាមធាតុនោះក៏ជាចំណែកមួយជាគ្រឿងផ្គុំមួយនៃពិភពលោកអញ្ចឹងអញ្ចឹងពិភពលោកយើងសរុបមកមានតែ4ផ្នែកហ្នឹងទេទម្រង់របស់វារូបធម៌អាស្រ័យរូបធម៌រូបធម៌អាស្រ័យនាមធម៌នាមធម៌អាស្រ័យរូបធម៌នាមធម៌អាស្រ័យរូបធម៌បួននឹងបោកបញ្ចូលគ្នាបានពិភពលោកនឹងចេញមកបើយើងបែងចេញទៅពីរគឺមានតានាមនិងរូបវារោគអវេតភូតវេតកោដែលជាចំណែកទី3អត់មានទេអវេតភូតវេតកោដែលជាចំណែកទី3វាអត់មានទេលើលោកហ្នឹងប៉ុន្តែមនុស្សវាចាប់យកអាហ្នឹងអាកំណត់ហ្នឹងវាកើតឡើងដោយអំណាចវិតកៈខុសមជ្ឈាវិតកៈ3យ៉ាងវាកើតឡើងពីអវិជ្ជាកាលណាមានអវិជ្ជាមជ្ឈាវិតកៈគឺការត្រិះរិះខុសវាមាន3យ៉ាងហ្នឹងអញ្ចឹងណាហើយក៏តោងប្រកាន់ទៅមានអញមានគេមករហូតមកធ្វើបាបធ្វើបុណ្យដើម្បីវាទៅបានវាមិនចប់មិនហើយនោះហ្នឹងគេថាវេតភូតឬវេតគូ
វិមានភាសាខ្លះគេប្រើពាក្យថាសរីរៈវិញ្ញាណពលឹងអាត្មាអាត្មានអីយ៉ាងមកអត្តាសត្វបុគ្គលនរៈជនអីយ៉ាងមកនេះកូនចោលអាភ្លើងភ្លឺហោះពីដើមឈើអានោះក៏ជាពួកសត្វដែរប្រភេទសត្វតែម្ដងដែលអាត្មានិយាយអញ្ចឹងគឺប្រភេទពួកមនុស្សពួកអមនុស្សតែម្ដងវាជាកំណើតជាសត្វអញ្ចឹងខ្ញុំមនុស្សយើងចេះតែយល់ថាបើផុតទៅពីអញហើយមិនក៏មានសត្វផ្សេងទៀតថាវាមានតើមនុស្សយើងច្រើនគិតថាដែលហៅថាសត្វតើដោយអញមានដើមមានឈើមានគុយមានកាយមានចិត្តមានវិញ្ញាណមានស្រឡាញ់មានស្អប់មានគ្រួសារតើបានហៅថាសត្វបើសិនតែត្រឹមតែវិញ្ញាណត្រឹមតែតួព្រលឹងត្រឹមតែចលនវិញ្ញាណបើថាត្រឹមតែមានត្រឹមតែពលឺមានត្រឹមតែរស្មីអញ្ចឹងមិនសត្វទេតាមពិតតែពួកនោះក៏សត្វដែរវាជាសត្វប៉ុន្តែសត្វប្រភេទល្អិតអញ្ចឹងដោយដំរីវាគាត់ថាធម៌មានប៉ុណ្ណឹងមិនហៅថាសត្វដល់ពេលសមាលវាថាធម៌មានប៉ុណ្ណឹងមិនហៅថាសត្វដល់ពេលមានអាតូចជាសមាលទៀតមានប៉ុណ្ណឹងមិនហៅថាសត្វមានអាអត់សមាលមានអាតូចជាងអត់សមាលនោះទៀតអាតូចជាងនោះទៅទៀតគឺអត់មានរូបតែម្ដងអត់មានរូបឲ្យឃើញដោយភ្នែកតែម្ដងអានោះក៏វាសត្វដែរវាថាអញមិនហៅថាសត្វក្រៅពីនោះមិនមែនសត្វទេមនុស្សហៅថាសត្វដែរនោះមានដៃមានជើងឯណានៃចាប់បានមើលឃើញមិនមែនសត្វទេដែរដែលហៅថាសត្វតោះដោយអញមានត្រឹមតែពន្លឺនេះទៅមកបានវិញអញ្ចឹងខ្ញុំយល់ខុសគ្នាអញ្ចឹងប៉ុន្តែសត្វដូចតែគ្នាទេគោលធម៌សំខាន់ដែលត្រូវរៀនសម្រាប់ពុទ្ធជនទៅគួរចាប់ផ្ដើមពីចំណុចណារៀនបើនិយាយដល់ការរៀនខ្ញុំអាត្មាចង់ឲ្យជាតម្រុយដល់ញោមចេះកាលណាគេនិយាយដល់ការរៀនដំបូងដៃត្រូវគិតដល់កល្យាណមិត្តសិនកុំទាន់សួរមុខវិជ្ជានោះថាស្អីតើខ្ញុំគួររៀនអីមើលសភៅអីទន្ទិញអីចំណាំអីត្រូវគិតអំពីអីបសោវិន័យឬអភិធម្មតួអាណាមុនអីអត់ទេដំបូងដៃអ្វីដែលត្រូវស្វែងរកបំផុតគឺកល្យាណមិត្តព្រោះដែលហៅថាសិក្សាវាមាន4ហ្នឹងកិច្ចរបស់អ្នកសិក្សាមាន4ទី1កល្យាណមិត្តជាបឋមកិច្ចរកមិត្តល្អឲ្យបានសិនរោគប្រាជ្ញបណ្ឌិតដែលហៅថាមិត្តល្អនោះណារោគលោកអ្នកចេះដឹងនឹងឲ្យជាមិត្តចូលទៅសេពគប់លោកឲ្យបានសិនសំខាន់បំផុតគឺមិត្តល្អរយបានសិនដំបងដៃបន្ទាប់ពីនោះមកកិច្ចទី2របស់អ្នករៀនគឺការមើលសភៅទន្ទិញអានរោគគ្រូរោគសាលាធ្វើលំហាត់ដកពិសោធន៍ការអានឹងលំហាត់មុខវិជ្ជានោះនេះជាកិច្ចទី2គេហៅថាទុតិយកិច្ចទី2មើលអានកិត្តិរិះរិះជាអង្គរបស់អ្នកសាសនាណាសុចិពូលិនោះសុសួរចិកិត្តលិចនាមទុកពុពុឆាអីចឹងមកដេញដោលសាក់សួររកខុសរកត្រូវសន្សំនៅសុតមយៈបញ្ញានិងចន្ទមយៈបញ្ញានេះជាកិច្ចទី2ដល់ពេលកិច្ចទី3នោះដកពិសោទៅក្នុងមេរៀនដែលខ្លួនបានរៀនហើយសូម្បីតែគេពិគលសញ្ញាបត្រឲ្យហើយជាប់សាលាហើយក៏ដោយចេញបង្រៀនចេញសាក់ល្បងវឹកហាត់ជាមួយនឹងចេញដកពិសោការតាមរយៈការងារជាមួយនឹងចំណេះដែលខ្លួនរៀនមកនេះជាកិច្ចទី3របស់អ្នករៀនអត់ទាន់ចប់ទេណាប៉ណ្ណឹងក៏មិនទាន់ចប់ទៀតប៉ណ្ណអ្នកខ្លះយល់ថាម៉េចឲ្យតែមានសញ្ញាបត្រគឺចប់ហើយអ្នករៀនអត់ទាន់ចប់ទេណាសូម្បីចេញទៅធ្វើការមិនទាន់បានចប់ទេអ្នកឯងកំពុងតែពិសោធន៍ជាមួយនឹងការចេះដឹងរបស់អ្នកមិនទាន់ចប់ទេចំណែកកិច្ចទី4ដែលហៅថាចប់ណាអ្នករៀនដែលហៅថាចប់បានទៅតែផលិតឲ្យចេញជាផ្លែផ្កាសិនអ្នកឯងជាគ្រូបង្រៀនតបបង្រៀនសិស្សឲ្យកើតចេញជាផ្លែផ្កាសិនអ្នកឯងកែមនុស្សឲ្យបានសិនអ្នកឯងសិល្បៈអ្នកឯងរៀនទាំងប៉ុន្មានអ្នកឯងធ្វើជាគ្រូបង្រៀនអ្នកឯងតបពន្យល់គេនឹងឲ្យគេនឹងកើតជាឲ្យជាមនុស្សមានគុណធម៌សិននេះបានឈ្មោះថាផ្លែផ្ការបស់វាការងាររបស់អ្នកបានសម្រេចហើយការរៀនរបស់អ្នកចប់ត្រឹមហ្នឹងនេះការរៀនចប់ហ្នឹងខ្ញុំសម្រាប់អាត្មាអាត្មាយល់ថាការរៀនចប់ហ្នឹងនោះមិនថាតែចប់ប៉ុន្តែអ្នកខ្លះគេថាម៉េចគេចប់ហើយការរៀនរបស់គេឲ្យតែមានសញ្ញាបត្រចេញពីសាលាទៅចប់ចេញទៅធ្វើការទៅប្រឡងប្រឡំប្រឡូកប្រកៅស៊ីទៅលុយរត់អីយ៉ាងម៉េចជាដើមណាបើជាគ្រូបង្រៀនវិញរកបង្រៀនសិស្សណាមួយចេញជាផ្លែផ្ការឲ្យកើតជាមនុស្សមានគុណធម៌អីគ្មានសោះបរិញ្ញាបត្រលុយយ៉ាងទៅគ្រូខ្លាអត់តន់ចប់ទេខ្ញុំប្រើការអត់តន់បានទេអញ្ចឹងសម្រាប់អ្នករៀនអាត្មាយល់ថាដែលហៅថារៀនចប់តើធ្វើកិច្ចទាំង4ហ្នឹងសិនដំបូងដៃគឺគិតពីកល្យានមិត្តសិនខ្ញុំគិតពីកល្យានមិត្តសិនបើខ្ញុំបានកល្យានមិត្តហើយណារាប់ថាជាសំនាងរាប់ថាជាឫសគល់នៃការសិក្សាទាំងមូលហ្មងហើយដល់ពេលខ្ញុំសួរថាចុះបើសិនជាបានកល្យាណមិត្តហើយតើមេរៀនដែលកណាត្រូវសិក្សានៅចាប់ពីណាមុនមេរៀនដែលគួរសិក្សាខ្ញុំគឺសិក្សាមេរៀនណាដែលតកតងអំពីជីវិតឲ្យយល់អំពីធាតុពិតនៃជីវិតតើជីវិតនឹងជាអ្វី
การนายยืนยนปีจีวัดหายอันนั้นยืนจับดามไฟยืนจมลอยจีปีตาเอาไว้เตอร์ได้จีสาระจีคลำซาสำหรับจีวัดเกิดหาปอบหายในจีวัดนุ่งนะตาจีวัดนั่งกูรูดามใบเอ้ยอย่างนั้นบนตอนปีโยธาจีวัดจีเอ้ยหายตาเอาไว้เตอร์จีคลำซาสำหรับจีวัดอันตันเลยสำหรับจีวัดหนึ่งจมลอยจีปีเราศึกษาเพียงนั่งอยู่ตีมวยนั่งศึกษาเพียงเรื่องจีวัดตาจีวัดจีเอาไว้เตอร์เมเรียนน่าแต่ตรงได้ผลโยลปีเรื่องชีวิตนะเทียบปัจจัยชีวิตเรื่องกลุ่มในชีวิตชีวิตปัจจัยโดยได้มาจากหาชีวิตพอต่อปีนั่งมอคือศึกษาอัมปีในนอนปัตตานงโอ้นอนปัตตานงไอ้โลกตัวนั่งโอ้ประหารลูกพอต่อปีโยลปีชีวิตนั่งหายใจศึกษาตาพยายามคลำซาสาระคลำซาระบบชีวิตที่เอาไว้เอาไว้ได้ชีวิตเธอดำใบเมียนไปย้อยนะแต่ศักษาเปลี่ยนน้องศักษาปีเรื่องนึงน้องโดยในครองเป็นให้อย่างจัดตกทาจิกาศักษามุ้ยนะสมาบันเย็นปีเทียดปัจจัยชีวิตอายุมันอยู่ตาชีวิตได้หาแต่สัตว์ปัจจัยอย่างไม่ได้หาแต่ชีวิตเนี่ยต่างไปจองสองรอบบาดเจ็บเนาะตาอัตนาในชีวิตเกี่ยวไว้หายบรรทมปีเยื่อดังทาชีวิตเชียวไว้ให้ตาไว้เติ้ลได้ชีสาระคลำซาสำหรับชีวิตโดยเยื่อรูนังนองสังคมเนี่ยยมกระทายอย่างไม่ตรำตามมาซีเดย์เนี่ยสิได้เอาคืนยังเตอร์จอบยังเตอร์เหรอรองจำไงงบยังมีคำสาเนี่ยตาไว้คลาดได้จีเรื่องมีคำสาเป็นประโยชน์มีสาระสำหรับชีวิตกลายตั้งปีกาสำอางเจ็ดบอกล้วนอ่อยพอจะกันเลยหนึ่งกลายตั้งปีกาเธอประโยชน์โดยจวนเตยที่เราคำสาเคยที่กิจการเดชมาตลอดสำลังเคยท่าเคยมีตั้งปีตีมวยมีนาการสำอางเจ็ดอ่อยพอจะกันเลยนั่งจีเรื่องมวยได้เตยเธอขันมาตีปีนั่นคือการสร้างประโยชน์โดยจวนเตยตามระยะการแล้วบองเอาไว้นาโมยบรรดาบุญยางเดชมาบรรยายและบองนึกตัวเราจนตะเตยและบองกำลังนำใบเกและบองนึกสเตปรัญญาเป็นโยจนตะเตยเอาข้อสอบจนตะเตยโชว์เชียโชว์ปีกราวเลือกตั้งจัดจุยเลือกองค์กรกลางกีนักไอ้เพื่อเราจนตะเตยบ้านบนนามวยอันนี้เราทำเป็นสระคลำซาอยู่ชีวิตบ้านมันเธอเรื่องนั่งเตยเธอไอ้เอาเป็นคลำซาติดวิออดนะลูกบ้องกองบอลน่ะมาเนื้อเปรย์ไว้เนาะก็ชวนเมียนดมบอลตั้งโดปไอ้โดปอุ่นยงกัดยาวมาประกันชันมวยตั้งสวังก็ชวนแล้วกันทำไมมันใหญ่จังมาเป็นโยมกัดสัวพลายไปก่อนใหญ่พลายไปอยู่ท้ายก่อนครับตั้งบ่โยมออกคนชิดแล้วนะโยมมันปรับทำไมมันชันใหญ่ประจำมาอยู่มาดองชันมันอ้อมบังกับบองจำเริญพอเลี้ยงยมประสัยกรุงเทพปนังเจ้ายมธรรมลายเลงไปดิก็จอบปนังเจ้ายมเสียได้มาถ้ามันโยจิกายดิมันเสียก็เสียบังลบไปตกยังจำเริญพอเลี้ยงยมประสัยกรุงเทพปนังเจ้ามาสกายเลี้ยงดีคนผม